ខ្លួនឯងតែម្ដងហើយដល់អញ្ចឹងតាមវិន័យតាមច្បាប់បាននេះថា
ធ្វើអញ្ចឹងមិនឡើងពេញទៅជាកថាណទានទេអញ្ចឹងអាស្រ័យហេតុនេះក៏ខ្ញុំករណាស្មារតីជំនួសប្រគេនចំពោះប្រគុណម្ចាស់ចាប់ពីពេលនេះរហូតដល់ប៉ុនកថាណទានរបស់ផងយើងបញ្ចប់ប៉ុណ្ណាយ៉ាងដូច្នេះហើយមុននឹងចាប់ដើមធ្វើកិច្ចនមស្ការព្រះរតនត្រ័យខ្ញុំករណាអាត្មាភាពក៏សូមក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3គឺគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាបំផុតហើយសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់ចៅអធិការវត្តជូតនារាមព្រះនាមពូចកណ្ដាលដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះវធារាវធារៈគ្រប់ព្រះអង្គដែលបាននិមន្តចូលរួមនៅក្នុងកម្មវិធីបុណ្យនេះដោយសេចក្តីគោរពហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកអំពីទីជិតទីឆ្ងាយជាពិសេសបំផុតគឺញាតិញោមបានអញ្ជើញមកពីវិជ្ជាញាវ៉ាស៊ីនតោនឌីស៊ីចំនួន 3-4 នាក់ញាតិញោមបានឃើញហើយមានញោមនិចសារតាញោមនរិនហើយមានញោមផ្សេងៗច្រើនទៀតមកពីវិជ្ជញ្ញាហើយនឹងវត្តសន្តំ DC ហើយរួមជាមួយញាតិញោមពុទ្ធបរិស័ទយើងនៅចំណោះវត្តជូតនារាមទាំងអស់គ្នានៅក្នុងក្រុងប្រុងទីក្រុងញូវយ៉កបានប្រារព្ធធ្វើជាពិធីបុណ្យកឋិនទានសាមគ្គី13វេបកេនចម្ពោះប្រសង់ដែលគង់ចាំប្រវសាអស់ត្រៃមាសនៅក្នុងពតអសីមាវត្តយុទ្ធនារាមនេះនៅស្រ័យហេតុនេះកម្មវិធីបុណ្យកឋិនទានដែលបានធ្វើនៅក្នុងពេលនេះនាងខ្ញុំទាំងអស់គ្នានរិនជេមសិនសុភោគអុសរាឈុនសរុននិងគ្រួសារញាតិមិត្តជិតឆ្ងាយមានសទ្ធាចាស់ថ្លាធ្វើបុណ្យកឋិនទានសាមគ្គីដើម្បីយកមកវេប្រគេនចំពោះព្រះសង្ឃដែលគង់នៅក្នុងវត្តជូតនារាមបុរីញូវយ៉កត្រៃធំមានឧបាសិកានរិនឈេមសិននិងគ្រួសារឧបាសិកានុចសារិតាឧបាសិកាម៉ៃស៊ីសុផានិងគ្រួសារឧបាសិកាអឺរងឌីឧបាសិកាលក្ខិណានិងគ្រួសារពុទ្ធបរិស័ទវត្តពុទ្ធិការាមវ៉ាសិនតុនឌីស៊ីពុទ្ធបរិស័ទវត្តធម្មរាំងសីកម្ពុជាក្រោមត្រៃស្តាំឧបាសិកាសសិង្ហកូនប្រុសសុភោគឧសរេមនិងគ្រួសារកូនស្រីសុភោគឧសរាស្វាមីក្រៀលឆោមកូនប្រុសសុភោគឧសរាននិងគ្រួសារកូនស្រីសុភោគឧសរីនិងកូនកូនប្រុសសុភោគឧសរននិងគ្រួសារកូនប្រុសសុភោគឧសរិននិងគ្រួសារកូនប្រុសសុភោគឧសរននិងគ្រួសារកូនស្រីសុភោគឧសមាលីនិងគ្រួសារកូនស្រីសុភោគឧសធីនិងគ្រួសារកូនស្រីសុភោគឧសធាត្រៃឆ្វេងឧបាសិកាឈុនសរុនកូនស្រីមីសមន់និងគ្រួសារកូនប្រុសមីសមន់និងគ្រួសារកូនស្រីមីឈុនបរិយនិងគ្រួសារកូនប្រុសមីប្រង់ស៊ីសនិងគ្រួសារ
ត្រៃស្ដាំត្រៃឆ្វេងត្រៃធំមានញាតិញោមពុទ្ធបរិស័ទទាំងអស់បានប្រពធ្វើចប់សពគ្រប់អស់ហើយនៅក្នុងពេលនេះវេលានេះយើងនឹងចាប់ដើមប្រពកម្មវិធីបុណ្យកឋិនទានរបស់ព្រះមយើងក៏ប៉ុន្តែមុននឹងចាប់ដើមប្រពនៅកម្មវិធីទាំងអស់នេះក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិមានគុណពុទ្ធគុណពធគុណសង្ឃព្រមទាំងបារមីគ្រប់ទិសទីទាំងអស់ម្ចាស់ទឹកម្ចាស់ដីភូមិករនាងវិហេយវធនីជាកសិនសាស័យថែរសាលើទឹកដីពិភពលោកទាំងមូលក៏សូមមេត្តាយាងចុះនៅក្នុងទីអារាមវត្តឈុតនារាមដើម្បីទទួលយកនូវកសលផលបុណ្យដែលញាតិញោមបានធ្វើបុណ្យកឋិនទាននៅក្នុងពេលនេះលោកអ្នកទាំងអស់នោះបានទទួលនូវកសលផលបុណ្យទាំងអស់នេះគ្រប់គ្រប់គ្នាហើយសូមឲ្យពរឲ្យជ័យសិរីមង្គលវិបុលសុខចម្រើនកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជួបប្រទះព្រះទង្គិចនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភពណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពានញាតិញោមទាំងអស់គ្នាជាម្ចាស់ដើមទានប្រធានដើមបុណ្យមានសេចក្តីបុណ្យប៉ងបំណងប្រាថ្នានៅសម្បត្តិណាពួកណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខាឡាយសូមអនុមោទនីសូមអនុមោទនីនមស្ការព្រះរតនត្រៃទាំងអស់គ្នាសូមអនុមោទនីសាធុសូមជួយលោកយាយតាទាំងអស់គ្នារៀបចំកាយវិជ្ជាចិត្តដើម្បីនឹងនមស្ការព្រះរតនត្រៃថ្វាយព្រះទាំងអស់គ្នាដោយតទៅឧបតេបេសោភៈយៈវីអរហំសម្មាសម្ពុទ្ធោវេជាករណសម្បន្នោសុខកោលោកាវិទូអនុត្តរោបរិសត្តមេសារតិសោកាទេវៈមនុស្សានំពុទ្ធោទាំងចតារិពរិ
្មៃចន្ទតានេមាសនៃយ៉ាងព្រះមាសមណោរតនាតយ៉ាងយ៉ាងបញ្ញាពិសន្ធទាំងវិបលាសកាលើកថាអំសេរសីបង្គំគុណទាំងបីពលលំត្រៃលោកាសូមបន់កំគុលសល់ឲ្យបានដល់យើងខ្ញុំណាពេញពូស្មាធិរាដូចរសាធំទូលាយសូមឲ្យកំចាត់បងអបមេងគុលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្រៃអន្តរាយកុំបីមានតើយបំលាន់អានុភាពបញ្ញាលាជាប្រទានកងបញ្រាសីមានសូមបានសាងកុំមានមួនហើយគុណអ្នកមាសកាត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះកាត់ដល់ថាវានទាមីកេតយ៉ាងសាពេងសាបតានេសុបតេទេតាំងសារីរកតិលតមហាពុទ្ធំពុទ្ធរូបានសាកលានសាទាខ្ញុំសូមថ្វាយបង្គំព្រះបរមមញ្ញាតីព្រមទាំងព្រះសារីរកនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលទួនដឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមូលីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអង្គដោយតែជានៃគុណព្រះមានបុណ្យប្រសើរពូថែតែងតែរំលោរំតតទឹកឯអន្តរាយសូមឲ្យខ្ញុំបានសុខព្រះចាទុកផងទាំងឡាយសិនត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអង្គរិយយៈមេត្រីថ្លៃនេះសិនសូមបានឃើញធម៌ពិតសូមទួចិត្តប្រាថ្នាអញ្ចឹងជឿបានរកប្រសងអំពីយើងសមាធិនៅនិច្ចសោឧបការៈញាញំបន្តេវិសុំវិសុំរៈអនថាញាទេសារទេនេសហបញ្ចសីលានិយចាមេទុតិយំបេមញ្ញខន្តេវិសុំវិសុំរៈខន្ធាញាទេសារទេនេសហបញ្ចសីលានិយចាមេតតិយំបេមញ្ញខន្តេវិសុំវិសុំរៈអ្នកថាយទេសារណេអ្នកសាហ
Mục sa viết tiếng về đẹp
តិយាមីសុរាមេរយាមៃចបមាកថាណាវេរមណីសិក្ខាបទំសម្មាទិយាមីមានិបញ្ចសិក្ខាបទានិសាទុកំកត្វាអបមាទេនណិចកាលំសម្មារគិតពំសុកតัญយន្តេសីលេនភោគៈសម្បទាសីលេននពុតัญយន្តេតាស្មាសីលังវិសោធយេទុក្ខាទុក្ខាទុបតបីទៅសុំញោមរៀបចំដើម្បីរកបាទខ្ញុំណាពីម្សិលមិញយើងបានសូត្រមន្តចម្រើនប្រោះបរិទ្ធចប់ទៅហើយឥឡូវពេលនេះរបបាទត្រៃហេតុនេះសូមយើងរៀបចំចាត់ចែងចង្ហាន់របបាទប៉ុណ្ណាយើងមកនេះរៀបចំចង្ហាន់មកថាទៅខាងលើទុកសម្រាប់ប្រគេនធម្មកថាទទួលចង្ហាន់មុនប៉ុណ្ណាពេលរបបាទចប់ហើយយើងរត់ទៅនិមន្តធម្មកថាទៅទទួលចង្ហាន់នៅខាងលើដើម្បីទុកយកពេលមកសម្ដែងធម៌ទេសនាយើងសូមញោមទាំងអស់ណាបើតើតាមចិត្តតែអារម្មណ៍ស្ងាត់បោះអាស្ដាប់ព្រះសង្ឃសូត្រទៅសត្តបករណាអភិធម្មបណ្ដាញោមតាមបណ្ដានឹកដល់លោកអ្នកនិពន្ធគុណយើងបណ្ដាប៉ុណ្ណាយើងសូមញោមទាំងអស់តាមចិត្តអារម្មណ៍របស់ញោមឲ្យបានស្អាតគ្រប់គ្រប់គ្នាសូមអនុមោទនីនមោតស្សាភិក្ខវតាអរហតាសម្មាសម្ពុទ្ធាសនមោតស្សាភិក្ខវតាกายเวทนายา
Thank you.
បកលបញ្ញត្តិបកលណានិមស
សតសតានិបរិវាសបញ្ញសតសតានិទេសតសហសង្សមោទិអនេទ្វានវិបត្តំតាវតបការណានិយមសមតានកតនន្តរងមហាបតានាបការណានិយមមេតានិតបច្ចយោអរមណបច្ចយោបច្ចយោអញ្ញមញ្ញបច្ចយោនិសយបច្ចយោឧបនិសយបច្ចយោបរិជាតាបច្ចយោបច្ឆាជាតាបច្ចយោអសេវនាបច្ចយោកម្មបច្ចយោបយោតាបច្ចយោអថាបច្ចយោណថាបច្ចយោវិកតាបច្ចយោអវិកតាបច្ចយោតេបច្ចយោវសេនតាចតវិសតវិទេនវិបត្តំបការណានិយមសមតានតេរោកតេសតថន្តេសន្តិសង្គាតកេយានៈភាហានតតានតេអាកន្តានសកង្ការង្បោតេអន្នបានមេកាយចភោជេឧបាទេតេនតេសង្កោចសរតេសតានិងតៃនងយេអន្តអនុកម្មកាសុចាំងបណៃតង្កាលេនកាបយ៉ាងបានពោជនងឥទាំងវញាតៃនងអន្តសុកេតាយតតាតសមាកន្តញាតបេតាសមាកតាបោតេអនបានមេសាកាយចាំងអនុមបសេអមហាកាញ់ចកតាបោជាទាយុកាចានបលានតាតកសីអតិករកេតនវៃចតវណៃជាសៃណតរញ្ញណកយាកយ៉ាងឯតតនេនយាពេនតេបេតាកាលកតាតានអនតេឧតកានវតានយថាយតាវិរិវាបរៈបរិបរិទ្ធសកលំអេវៈមេតំនំបេតានំឧបកាបតិអតិអសមេអកាសមេញាតមតាសកាយមេបេតានំវណ្ណានតានបេតានមតាយអេវង
មហាកានាបមញ្ញាតយតិទេវបរិរមេវិមានេរតនសោភិតេអិបិនាបញ្ញតេចេណបិយបិយបវតតេអេវង Panya sampatiyaka smatiyariya pasang sante pandita kata panya tang sokawi pakal Nangan atapaya samajati kapanya pariyaw sante Lepia tang samatika jatayo pia jana sahase Poranang warapo janang tatayya ឡាភេពតបតេសារៃពតតាយេចញ្ញេអកសាវកាតបរាណុភាវេនមេតាបេតាបមញ្ចរេអវិជាបច្ចយាសង្ការាសង្ការបច្ចយាវិញ្ញាណបច្ចយាបាជិយាបាសាបាជិយាហេតនិយាបាចិនាបាជិយាតនាតនាបាជិយាឧបាទានងឧបាទានាបាជិយាបវោបវោបាជិយាជាតាបាជិយាជាយមរណានសោកបរិទេវតោកតោមនសបាយាសាសំភវន្តទាំងឡាយ
ចុះចម្រើនក្នុងព្រះពុទ្ធសាសនាហើយបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមឲ្យញាតិញោមទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀកុំប្រឹងប្រប្រឹងសាងសច្ចរៈធម៌ឲ្យបានសព្វថ្ងៃសាសនាមានកំពុទានសភាវនាកើតមកក្នុងលោកីយទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាបន្តកាលផ្លូវនឹងតទៅកណ្ដាពៀនជាទីសុខសែងសានលះបងបានយៈមន្តសត្តិយេអចនគិថាសតមតសតមតសតមតឥតានតយាសមង្គសម្បសាតនាចេតសោសំផលនៃចិត្តឯចាថ្លាក្នុងប្រតនត្រៃនោផលនិងជោជាផលសម្រេចជោជាផលសម្រេចជោជាផលសម្រេចធិរោបាទក៏ចប់សពគ្រប់អត់ទៅហើយចូលដល់ពិធីញាតិញោមរៀបចំចង្ហាន់លើតុប្រគេនចំពោះព្រះសង្ឃស្រីហើយនេះសូមរតនីវងព្រះអង្គឡើងទៅលើព្រះអង្គនិមន្តមកស្រុកខ្មែរសៅសំខាន់តាមលោកគ្រូចៅអធិការមានភារកិច្ចដល់ផ្លែភាពដើម្បីឲ្យផ្សព្វផ្សាយទៅដល់ញាតិញោមពុទ្ធបរិស័ទដែលម្ចាស់ត្រៃធំម្ចាស់ត្រៃស្ដាមម្ចាស់ត្រៃឆ្វេងចឹងញាតិញោមទាំងអស់ដែលបានបច្ច័យយកមកសង្កត់ត្រៃធំត្រៃស្ដាមត្រៃឆ្វេងចឹងញាតិញោមកុំតាន់អើបកលបច្ច័យទៅជូនប្រធានវត្តប៉ុណ្ណាញាតិញោមទុកកាន់នៅដៃខ្លួនឯងសិនក៏ចាំយើងហែហើយបើការទៅតាមញាតិញោមកាន់ត្រៃនេះមួយមួយដោយញោមជួយមកពីវត្តតន្ទីស៊ីកាន់តៃធំចឹងញោមរៀបចំអุปច័យនឹងរួចហើយចាំពេលមុនរវេញោមឡើងប្រកាសបច្ច័យបញ្ញោដែលញោមបានចូលមករួមជាមួយញោមមានឈ្មោះប្រមាណហើយសរុបទៅមានចំនួនប្រមាណនឹងចាំញោមសរុបមកពេលនឹងរួចហើយយើងនឹងវេប៉ុណ្ណាយើងវេហើយចាំបកលប្រគេនប្រសងឬក៏ប្រធានវត្តប៉ុណ្ណាចឹងសូមញោមទាំងអស់មេត្តាជ្រាបតែម្ចាស់ត្រៃធំម្ចាស់ត្រៃស្រាំម្ចាស់ត្រៃស្វេងណាចឹងសូមញោមត្រៀមលក្ខណៈដើម្បីមានឈ្មោះក៏ប្រកាសឲ្យហើយប៉ុណ្ណាអរហើយសូមញោមមេត្តាជួយគុយតាមកន្លែងរៀងៗខ្លួនបន្តទៀតញោមណាដើម្បីរៀបចំវេចង្ហាន់ប្រគេនចំពោះព្រះសង្ឃសូមញោមរៀបចំបង្គុយឲ្យបានត្រឹមត្រូវញោមណាញោមនៅខាងក្រោយសូមមេត្តារៀបចំខ្លួនដើម្បីបែរមុខមកសំដៅព្រះសង្ឃវេចង្ហាន់ទាំងអស់គ្នាញោមណារៀបចំខ្លួនត្រឹមត្រូវហើយអង្គុយឲ្យបានត្រឹមត្រូវទៅយើងអាចធ្វើទានរបស់ផងមកយើងនឹងបានល្អប៉ុណ្ណាហើយកាលណាបើញោមមិនបានរៀបចំខ្លួនឲ្យបានត្រឹមត្រូវទេអារម្មណ៍ចិត្តនឹកឃើញពីនេះពីនោះចឹងទៅបាននិយាយថាចិត្តរបស់យើងអត់មានចេតនាបដោតទៅឲ្យចំបងរបស់ផងរបស់យើងដែលយើងត្រូវធ្វើនេះទេប៉ុណ្ណាចឹងអាស្រ័យហើយនេះសូមញោមមេត្តាស្ងាត់មកប៉ុណ្ណា
បើខ្ញុំស្ងាត់មាត់ខ្ញុំអង្គុយបានត្រង់ទៅរួចពីនេះទៅខ្ញុំនឹងថាតាមខ្ញុំអាចារ្យកត់វេយ៉ាងហាន់ប្រគេនជាពុទ្ធសង្ឃទាំងអស់គ្នាខ្ញុំណាយ៉ាងសូមអនុមោទនាសូមអនុមោទនាវេយ៉ាងហាន់ទាំងអស់គ្នាសូមអនុមោទនាចឹងសូមលោកយាយលោកតាទាំងអស់គ្នាយកចង់កាយវិចារចិត្តដើមភ័យនឹងវិញ្ញាណទីនរោសំដូចតទៅអញ្ញាមោតាសាភិយាវៈតោសង្ឃរៀនតាមព្រះសង្ឃរៀនប្រពុតជាប្រធានរៀនប្រពុតជាប្រធានតាមបៃអទិជូតាមបៃអទិជូដល់លោកអ្នកមានគុណទាំងឡាយដល់លោកអ្នកមានគុណទាំងឡាយមានមេត្តាបៃតាមានមេត្តាបៃតាជីដូនជីតាជីដូនជីតាមេត្តាទាំង7សណ្ដានមេត្តាទាំង7សណ្ដានសូមឲ្យលោកមានគុណទាំងឡាយនោះសូមឲ្យលោកសង្កលនៅសង្កលនៅសង្កភពនេះសង្កភពនេះថាទុកដូចជារបស់នៃខ្លួនថាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលហើយសូមអនុមោទនាយកចោលនោះអនុមោទនារួចហើយអនុមោទនារួចហើយសូមរួចដល់សូមរួចដល់ជាទុកទូជាទុកទូពីវេលាទាំងពូសូមបានសម្រេចសូមបានសម្រេចនូវសម្បត្តិទាំងឡាយ៣ប្រការនូវសម្បត្តិទាំងឡាយ៣ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយហើយសំគួរហើយសំគួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណទាំងឡាយនោះចុះរបស់លោកអ្នកមានគុណទាំងឡាយនោះចុះហើយអំណាចផលានិសង្ឃហើយអំណាចផលានិសង្ឃហើយហោជូនទៅហើយហោជូនទៅមិនដាច់នេះអមិនដាច់នេះអអរៈ2ដងផងអរៈ2ដងផងអរៈ3ដងផងអរៈ3ដងផងសាធុសាធុសាធុសុំកាន់
ទាំងអស់គ្នាតគ្នាខ្ញុំណាហើយចាំស្ដាប់មករອບប៉ុណ្ណាខ្ញុំកាន់យ៉ាងហានេះមានន័យថាខ្ញុំផ្ញើទៅជូនដល់លោកអ្នកមានគុណរបស់ខ្ញុំដែលស្លាប់បាត់បង់ជីវិតទៅយូរហើយហើយថ្មីថ្មីនេះក្តីខ្ញុំតាំងចិត្តថាជូនទៅឲ្យគាត់ខ្ញុំណាកុំមានអារម្មណ៍ជាជ័យគ្នាហើយកុំមានអារម្មណ៍ទៅណាក្រៅពីលោកអ្នកមានគុណរបស់យើងប៉ុណ្ណា1 2 3ស្ងាត់មាត់ទាំងអស់គ្នាស្ដាប់ប្រសំផតតាជូនដល់លោកអ្នកមានគុណយើងប៉ុណ្ណាក្នុងពេលនេះញាតិញោមបានវេចង្ហាន់ក៏បានប្រគេនចង្ហាន់ចំពោះព្រះសង្ឃរួចហើយសូមប្រមែប្រមុំពុទ្ធដំនៅកងការមហាប្រសាលដែលកើតមានអំពីកិច្ចនមស្ការប្រះរតនត្រ័យសមាធិសិលរອບបាទវេចង្ហាន់ប្រគេនចំពោះព្រះសង្ឃទាំងអស់នេះជូនចំពោះមេត្តាបេតាដូនតាកុងម៉ាញាតិកាទាំង7សន្តានរបស់ញាតិញោមទាំងអស់ដែលកត់បានទម្លុះកាយទម្លីខានអំពីលោកយើងនេះទៅកាន់បរៈលោកខាងនេះនៅស្រុកខ្វែក្តីនៅសហរដ្ឋអាមេរិកយើងនេះក្តីយូរយារហើយក្តីថ្មីថ្មីនេះក្តីសូមអញ្ជើញមកវត្តចូតនារាមស្ថិតនៅក្នុងក្រុងប្រុងទីក្រុងញូវយ៉កដើម្បីទទួលយកបុណ្យអំពីកូនចៅបានធ្វើបុណ្យកឋិនទាននៅក្នុងពេលនេះពេលដែលលោកអ្នកដ៏មានគុណទាំងអស់នោះបានទទួលយកនៅបុណ្យទាំងអស់នេះហើយសូមឲ្យរួចផុតចាកកម្មពីវិរិយទាំងអស់នោះបានទៅសោយសុខនៅឋានសុគតិភពដល់ឋានសុគតិភពហើយងាករេបែរក្រោយឲ្យពួរសពសាទុការមកដល់គូនចៅប្រុសស្រីក្រុមញាតិទាំងអស់ឲ្យបានទទួលនៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពានញាតិញោមទាំងអស់គ្នាជាម្ចាស់ដើមទានប្រធានដល់បុណ្យមានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិណាពួរណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខាឡើយសូមអនុមោទនាសូមអនុមោទនាស្ដាប់ប្រសងផតតាសូមអនុមោទនានិមោតសាភិកវេតោអរហតោសម្មាសម្ពន្ធាសនិមោតសាភិកវេតោសម្ពន្ធាសនិមោតសាភិកវេតោអរហតោសម្មាតាសអនិច្ចវតសង្ខារាឧបតវយតមិណោបញ្ចរនិរយចន្តតេសង្គឧបសមាសុខោសង្ខារតទាំងឡាយមិនទៀងមែនប៉ិនមានកិរិយាកាត់ឡើងនឹងវិនាទៅវិញជាធម្មតារលត់ទៅវិញលោកតារលត់នៅសង្ខារទៅបាននៅសេចក្តីសង្គ្រប់យ៉ាងសាពេសតាមរិសន្តមរណន្តេជីវិតេយថាកម្មំបពាលោបកិយនិរយំបពកម្មន្តាបញ្ញកម្មាចសោកតំសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណមកយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅ
បានធ្វើតែធ្លាក់ទៅសោយទៅក្នុងនរកចំណាយខាងអ្នកធ្វើបន្តែងឡើងទៅកាន់សោកតេភពតាសមាការយកល្យាណនឹងបញ្ញានិបរលោកាស្មងបតតាហន្តបាណិនឹងព្រោះហេតុដូច្នោះហើយសាធុជនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជាណៃគឺខ្លួនត្រូវកសាងសន្សំក្រមនឹងបានជាទីពឹងទៅក្នុងភពខាងនៃព្រោះថាបុណ្យទាំងឡាយរបស់សត្វទាំងឡាយក្នុងបរលោកទៀនដែលទាយុទាយិកាឧទ្ទិសឲ្យហើយអំពីលោកនិងរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយតាំងបាទេតាំងតមហង្ខបមេវសម័យចតោសំអត្តផលគឺផលជាទីកប់ចិនដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រួរន្តនចិនកាបាសូមតម្រែតើទាំងពួងចូលពេញដល់អ្នកចន្ទោបណ្ណរសាយថាដោយប្រច័នក្នុងថ្ងៃ15កើតមនីចូលតរសាយថាពំនោសោតដោយកាមនីជាកាវិស័យអាចញាងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានបុណ្យដ៏ប្រសើររមែងចម្រើនអាយុដ៏ប្រសើរផងសម្បល់កាយដ៏ប្រសើរផងយុសាដ៏ប្រសើរផងកេស្មងដ៏ប្រសើរផងកម្លាំងដ៏ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងស្បាននៅទัวដ៏ប្រសើរដែលជាអ្នកជ្រាថ្លាក្នុងវត្តដ៏ប្រសើរដែលពិតដែលជ្រាថ្លាក្នុងប្រពន្ធជាបុគ្គលដ៏ប្រសើរលលំយាខេណាយបុគ្គលរកអ្នកអណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែលជ្រាថ្លាក្នុងប្រទោដ៏ប្រសើរជាទัวរងាប់បងនៅរាគាទីកលាយជាទัวនាំមកនៅសេចក្តីសង្ឃបាទតាជាថ្លាក្នុងប្រសងដ៏ប្រសើរជាសែបុណ្យរត់សែបុណ្យអាទិត្យឲ្យក្រៃលែងជាគ្មានតែជាអ្នកឲ្យនៅទៀងដល់បុគ្គលដ៏ប្រសើរអាកាសតិយតាមេធាវីតែតើបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទៅក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទៀងដល់បុគ្គលដ៏ប្រសើរទេវភូតតាសាវៀអាក្យបតតោបមោតតេតែងនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅអ្នកប្រសើរហើយរីករាយសប្បាយសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនូវផលនិង
ផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសត្វទាំងអស់ពិសេសគឺលោកប្រុសលោកស្រីចំណីដើមទៀនប្រធានដើមដឹងពីញោមកាន់ត្រៃធំត្រៃស្ដាំនិងត្រៃឆ្វេងនៅក្នុងឱកាសនេះជាឱកាសដាក់នៅប្រធានទេសនាចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ញាមស្នាក់ជើញបែរមុខមករកព្រះមករកធម្មកថាដែលគួងនៅលើធម្មាសនៈគឺសូមចម្រើនពរនិងប្រទានពរថាកម្មវិធីបុណ្យឧទ្ទិសទានសាមគ្គីរបស់យើងឆ្នាំនេះថ្ងៃនេះធម្មកថាគឺបាននិមន្តមកអន្តីក្រាត់អរិសនាដោយញោមរៃធំអរគុណដែលទទួលជ្រះថ្លាចង់ស្ដាប់ពធទេសនាព្រះអង្គពោពិសិដ្ឋដោយទទួលស្គាល់ថាព្រះអង្គជំនាញនៅក្នុងការសម្ដែងពធទេសនាទាំងភាសាបាលីនិងភាសាខ្មែរហើយព្រះអង្គបានសម្ដែងទីចំអញមួយហើយអញ្ចឹងហើយព្រះអង្គជាអ្នកដឹកនាំកម្មវិធីបុណ្យគឺប្រទូចារិកាវត្តសាមគ្គីធម្មការាមធម្មធានបានឲ្យបាថានិមន្តព្រះអង្គសារសំខាន់ជាធម្មកថាសម្ដែងពធទេសនានៅក្នុងព្រឹកនេះពីព្រះអង្គនិមន្តមកពីស្រុកខ្មែរហើយចង់បានធម៌នឹងក៏ផ្លែគ្នាផ្លែត្រង់ការពន្យល់ផ្លែត្រង់ការលើកយកនៅប្រធានបទមកកាត់ធួនឲ្យញាតិញោមយល់នៅក្នុងអត្ថន័យខ្លឹមសារព្រះពុទ្ធសាសនាក៏ដូចជាសង្គមរបស់យើងទាំងមូលឯសំចម្រើនពរសំខាន់តៃអភ័យទោសព្រះអង្គពោពិសិដ្ឋបានយកខ្សែវៀននៅប្រគេនដល់ព្រះអង្គសែនសំខាន់ព្រោះព្រះអង្គនិមន្តមកពីឆ្ងាយហើយម្យ៉ាងទៀតគឺត្រូវស្ដាប់ធម៌បើយើងស្ដាប់តែមួយបើយើងចេះរបៀបតែមួយប៉ុន្តែបើយើងស្ដាប់ច្រើនក៏យើងចេះរបៀបច្រើនអញ្ចឹងយើងបើកជាតិបើកចិត្តបើកគំនិតរបស់យើងឲ្យទូលាយកុំឲ្យមានកំណត់ហើយយើងមានមនសិការខ្លួនយើងនៅក្នុងការគិតរកហេតុរកផលនៅសច្ចធម៌ដើម្បីជួយដោះស្រាយបញ្ហាពុទ្ធសាសនាក៏ដូចជាបញ្ហាសង្គមរបស់យើងទាំងមូលហើយសូមចម្រើនព្រមដល់ទៀតថាព្រះអង្គតែគួងនៅលើធម្មាសនៈហ្នឹងពនាមងំសៅសំខាន់ព្រះអង្គចេះភាសាខ្មែរចេះភាសាអង់គ្លេសចេះភាសាចិនយកណាចេះចិនហ្នឹងយកដល់យើងចិនមួយលោក
ព្រះអង្គជាប្រធានអង្គការធម្មទានសង្គមវាថាព្រះអង្គប្រើដៃទាំងពីរនឹងផ្នែកពុទ្ធសាសនាឲ្យនៅសង្គមរបស់យើងហើយចម្រើនពរបញ្ជាក់ថាបើយើងចង់បានឲ្យសង្គមរបស់យើងនឹងវាប្រសើរពីតតែយើងទាំងអស់គ្នាមកយកចិត្តអំពីសង្គមនឹងណាញោមណាសង្គមរបស់យើងទាំងមូលនឹងគឺត្រូវការឲ្យយើងទាំងអស់គ្នានឹងមានសិទ្ធិមានសេរីភាពទទួលខុសត្រូវធ្វើអំពើល្អលើកទឹកចិត្តមនុស្សល្អដើម្បីឲ្យមនុស្សល្អកាន់តែច្រើនមនុស្សអាក្រក់មិនសូវច្រើនណាញោមបើចឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបជាសង្ខេបប៉ុណ្ណឹងសូមចំណាយពេល10នាទីឬកន្លះម៉ោងដើម្បីស្ដាប់នូវសធរទេសនាពីសូមញោមលោកសារតាជាគ្រូវិបស្សនាហើយថ្ងៃនេះបានជួយមកចូលរួមបុណ្យកឋិនទានដែលតាមឡើងដោយញោមនៅរិនជេមសិនជាឧបាសិកានៅវត្តពុទ្ធិការាមអរគុណសន្តិនីស៊ីក៏យកមានសទ្ធាជ្រះថ្លាជួយខ្មែរច្រើនណាស់នៅស្រុកម៉ែជួយស្វែងគ្រាជួយស្វែងអ្នកដែលត្រូវការការសិក្សាហ្នឹងហើយមិនត្រឹមតែខ្លួនឯងគឺបបួលអ្នកដតីដឹកនាំអ្នកដតីឲ្យជួយនៅស្រុកម៉ែទៀតហើយយើងដឹងស្រាប់ហើយប្រទេសដែលអាចរីកចម្រើនទៅបានដោយសារធនធានមនុស្សធនធានមនុស្សដែលគិតត្រូវយល់ត្រូវហើយធ្វើអំពើត្រូវលើកទឹកចិត្តឲ្យមនុស្សធ្វើអំពើត្រូវថ្ងៃណាញោមណាក៏យើងសូមញោមនិច្ចសរតារតនីពធទេសនាសូមជឿសូមអនុមោទនីលោកម្ចាស់សូមមេត្តាប្រោទេសនាព្រះធម្មនីយើងខ្ញុំគ្រប់រូបជួបជុំគ្នាប្រងចាំស្ដាប់ព្រះធម្មបំភ្លឺផ្លូវនាំសន្តិអំតងចាប់កានចាំឈឺស្លាប់ត្រូវប្រញាប់ឆ្លងគំបីលោកម្ចាស់សូមករណាប្រោទេសនាធម្មីនៃត្រូវតាមបីដងបីព្រះជនស្រីមានបុណ្យដីកាហេតុនេះសូមបរិស័ទប្រុងប្រយ័ត្នស្ដាប់ទេសនាស្ងាត់ស្ងៀមកុំចចាយកផលាពីការស្ដាប់
ុមោទនីសូមអនុមោទនីស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនីបុណ្យនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈញោមព្រះករុណាសោមអិវ័នមន្តុនកាយក្រាបថ្វាយប្រជុំបីនៃបត្រៃរតគឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពកោតក្រែងសោមថ្វាយបង្គំព្រះធេរានិតិរៈគ្រប់ព្រះអង្គជាពិសេសសោមក្រាបថ្វាយបង្គំព្រះអង្គគ្រូពុទ្ធិដាលដែលជាព្រះគ្រូបច្ចៅអធិការវត្តជូតនារាមព្រះអង្គគ្រូអន្ធឿនដែលជាព្រះគ្រូចៅអធិការវត្តសាមគ្គីព្រះអង្គគ្រូពោពិសិដ្ឋដែលជាធម្មកថាការចារវៃសម្ដែងធម៌ទេសនាគ្រប់ទីកន្លែងហើយសូមធ្វើថ្វាយបង្គំព្រះអង្គពីព្រះអង្គទៀតព្រះអង្គបងក្លាដេសនិយាយបងក្លាដេសអញ្ញឹមលោកចាមឈ្មោះនឹងបងក្លាដេសអញហ្នឹងដើមគំសត្វហើយនិយាយថ្វាយបង្គំស្ដាប់មិនដឹងឯងឆាន់ទៅពងើយហើយថ្វាយបង្គំព្រះអង្គគ្រូគ្រប់ព្រះអង្គដែលបានដល់កិត្តិយសឱកាសខ្ញុំបកណ្ណាស្មារភាពចូលរួមចែកចម្លែកជាពិសេសហើយតសម្ដែងព្រះធម៌ទេសនាហើយធ្វើសេចក្តីរាប់អានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់មកពីទីចិត្តទីឆ្ងាយក៏គ្រប់ពីសេះគឺតាមញោមដែលបានដង្ហែនៅអង្គកឋិនទានមកពីវ៉ាស៊ីនតោន DC ឆ្ងាយអើយសែនឆ្ងាយបើកឡានរាប់ម៉ោងគឺថាតស៊ូពុះពៀរគ្រប់បែបយ៉ាងដើម្បីដង្ហែអង្គកឋិនមកកាន់ពុទ្ធសីមាវត្តជូតនារាមបុរីញូវយ៉កនេះហើយសូមទូលសេចក្តីរាប់អានទៅដល់លោកប្រធានគណៈកម្មការទាំងអស់ក៏លោកអាចារ្យពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅទីនេះដោយសេចក្តីរាប់អានថ្ងៃនេះអាត្មាភាពមានភិរិយជាអ្នកលើកយកនៅពុទ្ធវចនៈពាក្យព្រានឬអាវាតរបស់ព្រះសម្មាសម្ពុទ្ធមកសំដែងប្រគេនក៏ដូចជាចែកជូនដល់ញាតិញោមពុទ្ធបរិស័ទដើម្បីស្ដាប់ក្រេបជីជូកយកនៅឲ្យជារស់កើតអំពីប្រធមអវិស័យទេសនាក៏ប៉ុន្តែមុននឹងសំដែងសូមអន្តីអភ័យទោស
ដល់បកករណាគ្រប់ព្រះអង្គក៏ដូចជាញាតិញោមពហុសូត្រអ្នកចេះចាំបាលីឬសេចក្តីឯណានីមួយដែលអាត្មាភាពសំដែងពន្យល់ទៅហើយមានការក្លៀងក្លាត់ដោយសតិសម្បញ្ញៈស្មារតីអធិប្បាយទៅហើយមិនសមស្របតាមទឹកបតីក៏សូមអភ័យទោសសាទៅវូអរៈអរោគសបរោះទាំងឡាយយើងដឹងហើយថាបុណ្យកឋិននេះញាតិញោមបើនិយាយពីរឿងបុណ្យកឋិនហ្នឹងគឺយើងមិនឃើញតដល់ស្រុកខ្មែររដូវបុណ្យកឋិនហ្នឹងគឺតាលឺភ្លេងជាយ៉ាំនឹងកក្រឹកកក្រេងណាស់ញាតិញោមអរហើយបុណ្យកឋិនហ្នឹងមិនមែនទៅធ្វើថ្ងៃហ្នឹងទេធ្វើហ្នឹងយូរហើយតាំងពីបុរាណមកមែនទៅធ្វើថ្ងៃនេះអាត្មាកថាញោមហ្នឹងចេះច្រើនហើយអរលោកអាចារ្យហ្នឹងចេះជាងលោកទៅទៀតនោះចេះជាងអាត្មាទៀតហើយម្សាមិញហ្នឹងព្រះអង្គគូវិសិទ្ធហ្នឹងក៏បានរៀបរាប់បញ្យលអររឿងបុណ្យកឋិនហ្នឹងហូហែបណ្ណអាត្មាក៏ជឿជាក់តាញាតិញោមយល់ហើយពីព្រោះបុណ្យកឋិននេះបើអ្នកអត់យល់ធ្វើអកើតដែរញាតិញោមអញ្ចឹងញាតិញោមតែហែមកប៉ុណ្ណេះចូលរួមប៉ុណ្ណេះអាត្មាអាចយល់ថាញោមយល់ច្រើននៅការធ្វើនៅបុណ្យកឋិនទាននេះហើយបុណ្យកឋិនទានហ្នឹងតាំងពីសម័យបុរាណញាតិញោមមកពីសម័យពុទ្ធកាលវិញស្រួលធ្វើញាតិញោមសូត្រធ្វើយ៉ាងម៉េចពីព្រោះអ្នកក្រត្រីក្រលំបាកអីក៏អាចធ្វើបានអាចអីបានតែធ្វើបានពីព្រោះតែហើយតកឋិនទៅមានលក្ខណៈសោ2ម៉ែត្រ3ម៉ែត្រក៏ឈ្មោះតកឋិនដែរញាតិញោមអង្គនៃបុណ្យកឋិនហ្នឹងគឺថាសំខាន់គឺកណាត់2 3ម៉ែត្រហ្នឹងបើញោមមានកណាត់2 3ម៉ែត្រហ្នឹងញោមអាចធ្វើបានណាបានណាប៉ុន្តែមកសម័យឥឡូវគាត់តែមានលុយច្រើនគាត់តែមានញាតិច្រើនបានមានឱកាសធ្វើបុណ្យប៉ុន្តែឃើញវត្តនេះមួយយ៉ាងត្រង់ថាញោមបានហែកឋិនមកហើយតែពុទ្ធបរិស័ទបានសាមគ្គីដែលឲ្យឈ្មោះថាកឋិនសាមគ្គីសាមគ្គីមិនមែនសៀងកាមទេញោមអីច្រឡំមកសាមគ្គីសៀងកាមសាមគ្គីរួមរួមគ្នាធ្វើនៅបុណ្យកុសលក៏ទាំងអស់គ្នានឹងស្រឡាញ់បុណ្យស្រឡាញ់កុសលស្រឡាញ់សេចក្តីល្អមនោសញ្ចេតនាជាពិសេសញាតិញោមព្រោះក្រោយតែកឋិនមួយនឹងល្មមនេះម៉ែយើងមានសកលត្រៃទៀតហើយសកលត្រៃនឹងចង់បានអីញាតិញោមចង់បានការកសាងវត្តកសាងអារាមកសាងស្ពានសាលារៀនទី8ដើម្បីអភិវឌ្ឍបុរាណយកយើងឆ្លាតញាតិញោមហើយញាតិញោមជឿលើបុណ្យកឋិនអញ្ចឹងឆ្លៀតដឹកនាំពុទ្ធបរិស័ទហ្នឹងសន្សំថែមកឋិនឲ្យថែមបុណ្យនៅពីលើទៀតញាតិញោមកសាងអភិវឌ្ឍពុទ្ធសាសនាក៏ដូចជាសង្គមជាតិអរយាអាត្មាហ្នឹងញោមដែលស្គាល់ទេញោមណាដែលស្គាល់ទេពីមុនមកសម្លេងហ្នឹងត្រែត្រែមិនសូវព្រោះអញ្ចឹងទៅមិនសូវបានសំដែងពធអីទេសារៀនសូត្រអាត្មាហ្នឹងពីដើមហ្នឹងធ្លាប់ទៅរៀននៅប្រទេសតៃវ៉ាន់រៀនចប់ពីតៃវ៉ាន់ឆ្នាំ2000
គួនចុងដើម2005ហ្នឹងធ្លាប់បង្រៀនក្មេងៗនៅប្រទេសសិង្ហបុរីខ្ញុំដឹងហើយសិង្ហបុរីណាខ្ញុំណាទីតូចទេប៉ុន្តែគេកាន់ព្រះពុទ្ធសាសនាច្រើនមានខ្ញុំច្រើនណាស់ឲ្យដូចខ្មែរយើងចឹងប៉ុន្តែនិយាយនោះពិសេសចិនខ្មែរហ្នឹងញោមច្រឡំតបងខ្លះដែរហើយព្រះអង្គវុនធឿនច្រឡំតាអាត្មាហ្នឹងលាទៀតបងនោះអាស្មានលោកវាមកពីណាតក់មកទុយមួយហើយសឹងនៅគៀនកលាងប្រះហ្នឹងមានណានិយាយចូលស្មានណាអំឌីហើយអាត្មាហ្នឹងតែបើលោកថាឃើញប្រុសប្រាជាមួយព្រះអង្គគ្រូកណ្ដាលលោកលួយសំឡេងថាខ្មែរទេចុះដោយតែញោមដូចឥណ្ឌាដូចបងខ្លះដែរណាដូចខ្មែរចាដូចខ្មែរដូចខ្មែរហ៎ខ្មែរឃើញខ្មៅអូអាត្មាចប់ពីនោះទៅទៅរៀននៅប្រទេសឥណ្ឌានោះ7ឆ្នាំទៀតអូនៅស្រុកឥណ្ឌាហ្នឹងប៉ុន្តែមិនសូវស្គាល់ញាតិញោមទេមិនសូវដែរបានជួបខំយាត្រាទៅមួយឆ្នាំមួយឆ្នាំរាប់ពាន់អ្នកប៉ុន្តែអាត្មាមិនសូវបានចេះដាល់ទេណាតំណេនឹងអង្គុយក្រោមដើមពោធិ៍សមាធិទៅមកភ័ក្រមកអង្គលោកតាអើយសំខាន់ឯងកុំចង់ល្បីហើយតល្បីទៅមួយថ្ងៃមួយថ្ងៃអង្គុយទៅទទួលភ្ញៀវនោះមានពេលអង្គុយសមាធិអីទេអឺឡៃតិចញោមនេះតែមកតិចញោមនោះតែមកអឺតិចតែទៅញោមនេះអោះបានល្បីឯងភ្លេចហ៎អូចឹងហ្នឹងញោមបានចាស់ភ្លេចឆ្មៃហ៎អញ្ចឹងចេះតែតែទៅចេះតែរវល់ហើយជីវិតហ្នឹងគឺថាអត់តនេះសោះហើយរហូតដល់លបងដៃហើយក៏ពុះហើយរវល់សឹកទៅវិញទៅមកទៅដល់ពុះពុះហើយតនេះមានពេលច្រើនដល់ពុះហើយពិបាកជាងបសក់ទៅទៀតថ្ងៃថ្ងៃរវល់ដល់ទូលស័ព្ទរវល់ដល់រឹងញោមលេចញោមកើតហ្នឹងហើយបសក់ហ្នឹងទៅខំអីទៀតញាតញោមហើយអាស្មានហ្នឹងគ្មានញាតដល់សាមទៅបាននិយាយចង្វាអង្គុយសមាធិនេះញោមអង្គុយក្បែរនិយាយដើមលេចឯកើតហ្នឹងអាត្មាអង្គុយស្ដាប់ទៅគាត់អត់ដឹងតែខ្មែរផងអូគាត់ទៅធម្មយាត្រាអាត្មាចេះគិតទៅយកចំណាយលុយរាប់ពាន់ដុល្លារមកដល់នេះគួយនិយាយដើមគ្នាអញ្ចឹងដាយលុយហ្នឹងញោមខ្មែរចេះអង្គុយស្ដាប់ទៅគាត់ជួបអង្គពោវិសិទ្ធហ្នឹងនៅឥណ្ឌាដែរគាត់ជួបអូឯលោកតន្ទុនអេរិយាបតធម្មកថាល្បីរាប់អានអាត្មាអាត្មាសុវ័យចិត្តញោមមានកិត្តិយសហើយលោករាប់អានមកងាយយោមណាបានធម្មកថាល្បីល្បីរាប់អានមុខមាត់យើងដែរណាតែណាមកណាមានកិត្តិយសហើយអាត្មានឹងរៀន7ឆ្នាំនោះចប់អនុបណ្ឌិតបែបវិទ្យាសាស្ត្រនយោបាយគាត់ញោមលឿនអញ្ចឹងផ្លែទៅមកលោកអីរៀននយោបាយញោមត្រូវដឹងថាអាមេរិកមានថ្ងៃហ្នឹងដោយសារអ្នកនយោបាយញោមណាអ្នកនយោបាយបានរកសុខសន្តិភាពពិតប្រាកដជូនប្រជាពលរដ្ឋជូនប្រទេសជាតិបានមានភាពសុខសាន្តមានការអភិវឌ្ឍល្អដល់ថ្ងៃនេះនយោបាយហ្នឹងអត់មានអីគួរឲ្យខ្លាចទេអឺវាស្មារតីឯកទេសហ្នឹង3ទស្សនវិជ្ជាសង្គមវិជ្ជានិងវិជ្ជាសាស្ត្រនយោបាយអឺអ្វីអ្វីដែលយើងនិយាយប៉ុតប៉ុនទៅយើងដេកលក់ស្រួលហ៎ញោមហើយកាលណាយើងនិយាយកុហកយើងដេកភ័យហ៎ញោមណាអូកុហកឲ្យត្រូវទៅកុហកតទៀតដើម្បីការពារឲ្យកុហកហ្នឹងជន់ទៅទៀតដែលពីដើមគេថាជាប់ពុយកុហកណាញោមហើយបើយើងសារភាពត្រង់ត្រង់ទៅ
តែនោះស្រួលសុខចិត្តឯងញោមមកបានញោមបាននិយាយរឿងខ្លួនឯងមិនល្អដល់ប្រាប់ដល់គេដល់ឯងឲ្យដឹងទៅញោមសុខចិត្តឯងញោមវាអស់ភ័យឲ្យតោះភ័យញោមហើយហើយអត់រីចម្រើនទេញោមសម្រាប់ខ្លួនឯងក្នុងសង្គមអត់រីចម្រើនទេអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមានគេហៅថាធម៌របស់មនុស្សញោមធម៌របស់មនុស្សយើងមានប្រមាណញោមធម៌របស់មនុស្សមាន5ដែលញោមបានសុំសិលមិញណាអូមានមិនអោយសម្លាប់សត្វមានមិនអោយលួចទ្រព្យគេមានមិនអោយប្រព្រឹត្តខុសក្នុងកាមមានមិនអោយពុតពោកុហកមានមិនអោយសែកនៅគ្រឿងស្រវឹងជាដើមអូហ្នឹងធម៌របស់មនុស្សមនុស្សតើតែមានទាំងអស់ហ្នឹងបានហៅតែមនុស្សម្នាក់ភាពឧស្សាហ៍បច្ច័យប្រែតែដឹងខុសដឹងត្រូវហើយវាសម្លាប់ក៏សម្លាប់លួចក៏លួចបហកក៏បហកប្រព្រឹត្តខុសក្នុងកាមក៏ប្រព្រឹត្តផឹកក៏ផឹកហើយមានអីទៀតញោមអស់លីងហើយបើមិនមនុស្សទេខុសពីមនុស្សស្អីទៅញោមបើអញ្ចឹងសង្គមមួយទៀមទាណាញាតិញោមសីលធម៌បើហើយព្រះអង្គគ្រូពោវិសិទ្ធលោកតាមានតែអាត្មាទេហ៊ានប្រមាថបណ្ឌិតដាក់មានលោកណាហ៊ានប្រមាថបណ្ឌិតទេអាត្មាមិនហ៊ានប្រមាថបណ្ឌិតទេញាតិញោមប៉ុន្តែបណ្ឌិតតែសញ្ញាបត្រក៏អត់ន័យសម្រាប់អាត្មាដែរបណ្ឌិតតែសញ្ញាបត្រក៏អត់មានន័យសម្រាប់សង្គមយើងដែរអញ្ចឹងហើយបានអាត្មាថាសញ្ញាបត្រខ្លះសាលាខ្លះបាត់ប្លុកគូក្បាលមនុស្សនោះមិនឲ្យធ្វើអីកើតអញបណ្ឌិតអញនោះបណ្ឌិតអញរាជាគណៈអញប្រះមេគុណអញ្ចឹងការងារសង្គមការងារសង្គ្រោះពុទ្ធបរិស័ទហ្នឹងគឺថាឆ្ងាយមានតែនៅលើក្រែរាជអាត្មាអញ្ចឹងបោចបោចបោចមេត្តាករុណាហ្នឹងគឺថាល្អណាស់ញាតិញោមដោយព្រះអិនដោយព្រះអង្គព្រះអរហន្តចោះវិខានសួរអញ្ចឹងប៉ុន្តែក្បែរបងវត្តហ្នឹងសត្វតអ្នកសុំទានហើយសួរទៅដែរទៅសួរសុខទុក្ខគាត់មួយម៉ាត់ទេបើតើញោមមកសុំទានដេកលបងវត្តអាត្មានោមអញ្ជើញមកពីខេត្តណាអាចឲ្យបានញោមធ្លាក់ខ្លួនមកសង់សម្រាប់ទៅទានលបងអាត្មានេះហើយនៅស្រុកខ្មែរសម្បូរណាស់អូយើងទៅទទួលស្គាល់ការពិតប្រទេសកាន់ពុទ្ធសាសនាប៉ុន្តែមោទនភាពស្រាវីអង្គរបងពូពិសិដ្ឋអាត្មានឹងឆ្លើយគេចង់ថាអង្គរវត្តទេដែលមោទនភាពជាតិនោះគាត់ទៅកញ្ចក់ទូរទស្សន៍ប្រព័ន្ធផ្សព្វផ្សាយនឹងលោកស្រីតាស្រាខ្ញុំប្រទេសខ្ញុំស្រាបៀខ្ញុំស្រាបៀអង្គរយើងមោទនភាពជាតិខ្មែរដល់ពេលអញ្ចឹងទៅសួរសំណួរក្មេងថាអ្វីជាមោទនភាពជាតិអាក្មេងវាឆ្លើយថាស្រាបៀអង្គរពួកយើងមោទនភាពប្រព័ន្ធផ្សព្វផ្សាយក្រសួងអប់រំផ្សាយអញ្ចឹងបើនឹងពីណាជាអ្នកទទួលខុសត្រូវចំពោះរឿងហ្នឹងហើយដល់ឡាយប្រទេសយើងកាន់តែពុទ្ធសាសនាញាតិញោមបើយើងបើកឡានចិត្តដល់ទីក្រុងទៅរលក្រុងតោកស្រាសិនបានចូលដល់ទីក្រុងភ្នំពេញបើមិនថាប្រសងមិនថាស្ដេចមន្ត្រីទេទៅរលនៅក្រុងតោកស្រាសិនបានចូលគោរពតោកស្រាសិនដើម្បីចូលដល់ក្រុងបើនេះសង្គមយើងព្រោះការផ្សព្វផ្សាយទេសនានឹងគឺសោតព្រះអង្គលោកដល់ឲ្យស្គាល់សង្គមនិគមជនបទបាទដើរត្រាយចោបណ្ឌបាទហ្នឹងឲ្យស្គាល់ថាពុទ្ធបរិស័ទហ្នឹងរស់នៅយ៉ាងម៉េចហើយប្រជាពលរដ្ឋខ្មែរយើងហ្នឹងមានអីហូបគ្រប់គ្រាន់នៅអូហើយវាយើងនៅតែក្រំលេងចង្ហាន់មកទាំងថាសទាំងថាសហាំប៊ឺហ្គឺមានដល់នៅប្រជាពលរដ្ឋតថ្ងៃអត់បាយស៊ីណាស្មាននៅប្រទេសហ្នឹងរីកចម្រើនដល់ហើយ
ក៏ផ្លេចញាតិញោមក៏យើងគួរតែភ្ញាក់មកវិញការសិក្សាផ្សារភ្ជាប់នឹងការអនុវត្តញោមប្រពុតលោកឲ្យយើងមានការបដិបត្តិញោមពង្រៀនវិបស្សនាអញ្ចឹងយើងចេះហើយយកតែអនុវត្តទៀតតែញាតិញោមចំណេះដឹងដាក់នៅក្នុងក្រអៅបេះដូងរបស់ញាតិញោមបានចំណេះដឹងនឹងពិតប្រាកដមកគាត់ណាអានឲ្យយើងមកនិយាយតគ្នាដោយមនុស្សខ្វះហ្នឹងញោមមនុស្សខ្វះអត់ដែរបានអត់ដែរបានឃើញពណ៌អីទេគាត់កើតមកខ្វះហើយគាត់រៀនដល់ពណ៌អសអញ្ចឹងពណ៌ខ្មៅអញ្ចឹងហើយនិយាយតទៀតប៉ុន្តែខ្លួនអត់ដែរបានឃើញអត់ដែរបានពណ៌ទៅអញ្ចឹងបានប្រពុតលោកឲ្យយើងបរិបត្តិកុំឲ្យ follow ញោម follow គេថា follow អង់គ្លេសថា follow ហ៎ដើរតាមកុំមកគេដកលេចលេចកើតកើតទៅញោមពុទ្ធសាសនិកឆ្លាតណាព្រះអង្គលោកឲ្យយើងរៀនឲ្យចេះឲ្យដឹងគេដឹកទៅខុសយើងដឹងខុសគេដឹកឲ្យត្រូវយើងដឹងត្រូវមិនមែនគ្រាន់តែទេសនាប៉ោចប៉ោចឲ្យលឺទៅបរោះលឺទៅនិយាយលឺលឺនិយាយញាប់និយាយហ្នឹងតែចេះប៉ុន្តែស្ដាប់មួយថ្ងៃវល់ល្ងាចខុសទាំងអស់អាហ្នឹងជាបញ្ហាមួយដោយសារអីយើងលំនឹងអញ្ចឹងបានបូរាណពីដើមគេថាម៉េចញោមអ្នកមានរក្សាខ្សត់ដោយសម្ពុតគាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពៅពឹងសំបានឥឡូវអត់ទេអ្នកមានជាប់អ្នកសត់ដោយសំពុតលហើយតាមផ្លូវអ្នកប្រាជ្ញបោកអ្នកខ្លៅដោយសំពៅពឹងសំបានទុយអញ្ចឹងបងអញ្ចឹងយើងត្រូវតែញាក់រលឹកមកវិញក្នុងនាមយើងជាខ្មែរពីដើមគេខ្លាចទេញោមតើឃើញពូជណាមិនល្អនោះគេថាខ្លាចបងគេនិយាយដល់ពូជញោមហើយយើងជាខ្មែរទៅណាមកណាមានកិត្តិយសដោយសារអង្គរវត្តបុព្វបុរសយើងបានបន្សល់ទុកឲ្យយើងនឹងមានមុខមាត់នៅក្នុងសង្គមពិភពលោកទៅណាមកណាមិនខ្មាស់គេយើងមានអង្គរវត្តដែលហៅថាមោទនភាពជាតិខ្មែរបើទោះសម័យនេះយើងបានបន្សល់អីសម្រាប់កូនចៅជំនាន់ក្រោយដែលឲ្យគាត់មោទនភាពយើងដែលជាចាស់ជាន់នេះបានឃើញតែញាតិញោមនៅអាមេរិកនឹងធ្វើបានច្រើនហើយញោមសុំសិលឡើងបរិស័ទល្អណាស់អត់មានសម្លាប់សត្វអីទេអត់ហូបស្រាទេអត់និយាយកុហកទេទោះបីញោមនៅក្នុងពុទ្ធសាសនាយើងមិនបាច់ទៅសួរគេថាឯងកាន់សាសនាអីទេញោមឃើញតែគេធ្វើល្អមិនសម្លាប់សត្វមិនផឹកគ្រឿងស្រវឹងមិនពូនផលកុហកមិនបាច់សួរញោមនឹងជាពុទ្ធសាសនិកហើយបើថាផឹកស្រាទេបើថាសម្លាប់គេទេបើថាលួចទ្រព្យគេឆក់ប្លន់ដីគេទេអូអានឹងបាច់ទៅធ្វើពហិយដល់ពុទ្ធពុទ្ធសាសនិកណាពូពុទ្ធអត់ទទួលស្គាល់សាវកអ្នកកាន់ពុទ្ធសាសនាចរិតបែបហ្នឹងទេនេះយើងត្រូវតែសិក្សារៀនសូត្រឲ្យច្បាស់លាស់ឲ្យយល់ឲ្យច្បាស់ដោយព្រះអង្គគ្រូកណ្ដាលអញ្ចឹងព្រះអង្គពន្ធឿនដែលជាបថេរៈស្មាគោរពសារៀនសូត្រយល់ដឹងញាតិញោមបណ្ឌិតណាចេះនាំមនុស្សធ្វើល្អគេហៅបណ្ឌិតឯងញោមអញ្ចឹងបានគ្រប់ទីកន្លែងទាំងអស់អាត្មាតែងតែអប់រំកូនសិស្សពោសញ្ញាបត្ររៀនបកាយជារឿងមួយតែរឿងសំខាន់ត្រូវចេះជួយគ្នាត្រូវចេះអាសាគ្នាបើមានទុក្ខតរៈត្រូវជួយសង្គ្រោះគ្នាសញ្ញាបត្រឯងញោមក្មេងក៏រៀនបកាយណាបានលេខ1នេះទេល្អប៉ុន្តែវាអត់មានបេះដូងសង្គ្រោះទេញោមអត់មានប្រយោជន៍ដល់សង្គមសោះឡើយផ្ទុយទៅវិញវាមានអតិពលដល់សង្គមយើងតទៅទៀតពីព្រោះអ្នកចេះអ្នកដឹងហ្នឹងសំខាន់ណាស់ញាតិញោមបើអ្នកឡើងងងយើងអាចអប់រំមកដល់ពេលអ្នកចេះចូលល្ងងបបាញោមណា
បបាក់បដៅណាតាញោមអូបបាក់និយាយអញ្ចឹងបានថាបុរាណថាគ្មានគ្រូបាអាចារ្យណាបដៅព្រះអង្គឡើយចង់និយាយហាក៏មិននិយាយប្រាប់ណាណាទេសនាមនុស្សស្ដាប់រាប់ម៉ឺននាក់អង្គឯងស្អីនោះគឺមិនតឹងស្គាល់ផងអញ្ចឹងណាញាតិញោមអានេះនឹងសង្គមយើងឃើញថាញោមស្ដាប់ស្ងាត់ព្រោះអាត្មាសុវ័យចិត្តឃើញញាតិញោមមានអិរិយាបថល្អការគោរពព្រោះអាត្មាធ្លាប់ទៅរៀនប្រទេសតៃវ៉ាន់ញាតិញោមសមាធិប៉ុន្តែឃើញញោមសមាធិនៅខាងយើងខុសពីដោះណាញោមណាព្រោះនៅនោះតាងោកគេវាយដបងប៉ុណ្ណាញោមក្រៅប៉ុនកម្មទេសអាត្មាវាយខ្លាំងជាងគេព្រោះអាសមាធិងោកឲ្យតាងោកគេវាយហ្មងក៏ភុងហុកគេដាក់មកមកទេមិនមែនឲ្យមកដេកទេគេដាស់យើងឲ្យយើងអរគុណគេសព្វះគេថាអរគុណហើយដែលបានដាស់ខ្ញុំអត់ឲ្យខឹងទេញោមណាប៉ុន្តែអង្គខ្លះលោកមិនវាយដាស់ធម្មតាវាយខឹងណាវាយអាស្មាហ្នឹងណាប៉ុន្តែអាស្មាដល់ដែរហើយទៅលើកលែងឲ្យគេដែរណានិយាយលេងទេញាតិញោមក៏គេឲ្យយើងសមាធិក៏នៅទីនោះអត់ឲ្យនិយាយទូរស័ព្ទអីទេញាតិញោមបងតាយើងនិយាយទូរស័ព្ទគេយកបោកចោលភុះគ្រូថាខ្ញុំសុំទោសគេតបប្រកែករបស់ខ្ញុំទូរស័ព្ទនេះនាំរឿងហ្នឹងញាតិញោមនាំបញ្ហាណាណាមើលទៅតានិយាយទូរស័ព្ទច្រើនហ្នឹងរឿងច្រើនហ្មងចុះមកប្រពន្ធលោកឲ្យសៀវក្រោយយើងនេះអាទៅបរិបត្តិទី1នេះគឺមាត់មាត់យើងហ្នឹងញាតិញោមពោពេកហ្នឹងឲ្យមានហេរីអត់តបសេចក្តីខ្មាស់បាបខ្ពើមបាបបងលះអៀសខ្លួនមកនិយាយអាក្រក់នេះដីអត់នោះមានអារម្មណ៍ថាដូចពីដើមមកបើថាបានអីហូបចែកគ្នាហូបបងខ្មែរយើងពីដើមចេះណាញោមណាហើយបើអាចបានចែកលេបអត់រួចហ្មងលេបទៅក្នុងកណ្ដាលណាហ្នឹងបងហ្នឹងវប្បធម៌ខ្មែរយើងបកធោះចែកទម្លែកអាត្មាសំណាងខ្លួនឯងដែរដែលបានកើតតនសម័យដែលប្រជាប្រដ្ឋយើងចេះចែកគ្នារស់មកដល់សម័យនេះទៅដើមគ្នារស់បងមានតិចណាដែលចែកគ្នារស់បងខ្លះគេថាល្ងងទៀតណាថាអាត្មាហ្នឹងល្ងងណាដើរអត់តន់មកគង់គេរៀនចប់ដើរចូលព្រៃមានវិបត្តិផ្លូវចិត្តដឹងញាតិញោមបាទហើយលោកតាំងព្រះអង្គធ្វើកិច្ចការងារហ្នឹងគេកប់ក្នុងប្រវត្តិសាស្ត្រតូចមួយហើយអាត្មាក៏ថាធ្វើម៉េចញាតិញោមចំណេះតិចបញ្ញាតិចហើយញាតិក៏តិចយើងធ្វើកិច្ចការងារតិចប៉ុនបុរាណលោកថាម៉េចញោមបុរាណលោកថាពេលដែលយើងដើរតាមផ្លូវឃើញតែបលាមកតោងនៅតាមផ្លូវហ្នឹងញាតិញោមអត់ដើរម្លងហើយលើកតែដាក់តែគៀនបន់នោះជាងកសាងពហិយ7វត្តទៅទៀតញាតិញោមបុរាណលោកអប់រំយើងចាំឲ្យយើងចេះកុំគិតថាទូចញាតិញោមបន់ទូចមិនមែនធ្វើកត់10000មួយលានដុល្លារយកលុយពុកលុយមកធ្វើឲ្យតែការងារធំទេណាញោមណាមិនមែនយកលុយមួយលានដុល្លារមកធ្វើពហិយទិញឡានទំនើបលុយមកពីណាលុយបំផ្លាញជាតិលុយស្អុយអានឹងជាបញ្ហាដែលយើងទៅគិសួរញាតិញោមបរទេសគិសួរថាចុះអ្នកពូកាន់ពុទ្ធសាសនាហេតុអីបានទៅសាច់គុកក្នុងមន្ត្រីទុច្ចរិតទៅវិញហើយយើងជាអ្នកពូយើងជាអ្នកស្អាតស្អំយើងជាអ្នកសច្ចៈធម៌យើងជាអ្នកដែលអប់រំមនុស្សឲ្យដើរផ្លូវត្រូវកន្លែងហ្នឹងដែលយើងគួរឆ្លោយជាមួយនឹងអន្តរជាតិដែលគេកាន់ពុទ្ធសាសនាដូចយើងដែរបើយើងត្រៀមចម្លើយដើម្បីដោះសារជាមួយនឹងពិភពលោកជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងសតពយុវជនខ្មែរយើងសម័យនេះហើយបទទេសនាដូចយើងដល់យោមស្ងាត់ជាងអាត្មាភ័យ
ចាអរុណល្អមកបីណាខ្លាចខ្លាចតែនិយាយទៅវាខុសហ៎ញោមមិនបាននិយាយមិនស្ដាយតែស្ដាយនិយាយទៅខុសនោះដេកភ័យហ្មងអូពីដើមដាក់ទឿនស្ទេអូអេញោមថាបរុណណាអាត្មាហត់ភ័យទៀតណាពីដើមអីនោះអីអរិយគេទៅសារនោះកុំអាអណាញោមណាអូប្រយ័ត្នបណ្ដាយជួនណាព្រះអង្គហើយឃើញសង្រួមត្រកត្រកអាបរាណយោថាកុំຕົកចិត្តអភិនេះកុំຕົកចិត្តអភិប្រាយកុំຕົកចិត្តជំបរទេសអូអភិនេះនោះស្អីគេញាតិញោមអភិនេះនោះគឺអ្នកបួសបើតាបោះហ្នឹងបើសំដាយលោកនោះចូលទៅញាណោនោះអាត្មានឹកឃើញលើកសំដីព្រះអង្គលោកសម័យមួយនោះមានតាបោះអ្នកមកអង្គតាបាក់នេះនៅក្នុងប្រៃដែរអាត្មាញ៉ាមើលទៅស្មានតាល្អណាញោមច្រឡំតាអាត្មាល្អបាទដល់ពេលអញ្ចឹងទៅរកអានរកអានក៏តបនឹងចូលមកក្រុងហ្នឹងទៅក៏មុនឆានញាតិញោមដល់ឃើញអូព្រះអង្គនៅក្នុងព្រៃបើអត់អីឆានណាញោមបើព្រះអង្គម្ដងក៏មុនឆានអញ្ចឹងទៅក៏រកអានគ្នាក៏តបហ្នឹងត្រឡប់ទៅវិញទៅត្រឡប់ទៅអាស្រមក្នុងព្រៃហើយអាភ្នួងសក់ហ្នឹងវាធំហើយឆាននៅអារែកអារូងស្បូវនៅក្បែរផ្ទះសិទ្ធិហ្នឹងក៏ងើបទៅដោយដំបូលក៏តិចស្បូវតិចហ្នឹងញោមបងដើរដល់បែរនឹកឃើញយឡប់មកវិញសិទ្ធិសួរថាអីលោកម្ចាស់បងមុនមកមានទូរៈអីហ៎ថាអត់ទេក្នុងនាមជាអ្នកបួសដោយអាត្មាអញ្ចឹងថាអ្នកសង្រួមនៅក្នុងព្រៃហើយដោយអាស្បូវរបស់គេមិនបានឲ្យដោយកាយដោយវិជ្ជាញាតិញោមយកមកឲ្យសិទ្ធិវិញអាយតែថៃនឹងនឹកឃើញនេះតបនេះល្អយល្អយ៉ាងនេះហើយសំដាយឃើញសោះបើសូមបីតែស្បូវប៉ុណ្ណេះយកឲ្យវិញញាតិញោមត្រូវគ្មានមនុស្សល្អជាងសិទ្ធិຕົកចិត្តຕົកចិត្តតែកើតជួននៅពេលនោះមានគ្រោះទុរភ័ក្រមានចោរកម្មញាតិញោមចោរសម័យនឹងកាចណាបើថាទៅផ្លន់ទៀះភូមិណានោះប្រាប់មុនទៀតណាញាតិញោមចាំភូមិស្អីនឹងផ្លន់ទៀះភូមិនេះហើយຕົកអបាននេះញាតិញោមអញ្ចឹងសិទ្ធិយកទ្រព្យសម្បត្តិទាំងអស់ទៅផ្ញើតបោះដល់យើងផ្ញើទៅនីគាអញ្ចឹងណាដល់ដើម្បីឲ្យសុវត្ថិភាពផ្ញើឲ្យញើចើនទៅចើនទៅតបោះឃើញវិញទៅបាទបោះចើនហ្នឹងហើយថាអភិនេះអភិនេះអញ្ចឹងហើយញាតិញោមណាអញ្ចឹងប្រយ័ត្នបោះដោយសារគោរពដោយសារស្រឡាញ់ហ្នឹងយើងត្រូវប្រយ័ត្នអញ្ចឹងណាកុំឲ្យចេះតែជឿក៏ឲ្យមានបញ្ញាលោកអប់រំពីព្រះអង្គពោលសិទ្ធិលោកអប់រំក៏មកចេះតែជឿមិនឲ្យចេះតែនិយាយច្រើននិយាយមេក្រូនេះសិតតែត្រូវទាំងអស់ហ្នឹងនេះបងអាត្មាថាឲ្យអាត្មាចឹងនិយាយចិនណានេះខាន់ជាឡើយអញ្ឈុំមីក៏សឹងចិត្តទៅហិនប៉ិនញាតិញោមលោកថាអាត្មាមើលទៅវាឆ្លាតចឹងតាមពុតល្ងងល្ងងខ្លាំងណាពុតពោលសិទ្ធិមើលមកចេះតែច្រឡំថាអាត្មាហ្នឹងចេះច្រឡំថាអាត្មាហ្នឹងឆ្លាតតាមពុតល្ងងញាតិញោមល្ងងមកនៅក្នុងសង្គមអាត្មាធ្លាប់ចំណងមួយគេគេតាំងដឹកគុណហើយសពគិសន្តភាពប៉ុណ្្នឹងហើយដឹកគុណឯងមករកការងារធ្វើអីចឹងទៅបងប៉ុន្តែវានិយាយទៅវាជ្រៅនៅក្នុងសង្គមតទៅទៀតពីព្រោះពុទ្ធសាសនាលោកឲ្យរស់នៅជាមួយសង្គមញាតិញោមរស់នៅជាមួយពុទ្ធបរិស័ទឲ្យដឹងថាសត្វលោកនឹងរស់យ៉ាងម៉េចផឹកយ៉ាងម៉េចដេកយ៉ាងម៉េចគិតយ៉ាងម៉េចបងពុទ្ធបរិស័ទណាមានទុកបងចង់ទៅសួរសុខទុក្ខជួយអីចឹងទៅបងមិនមែនឲ្យឆាន់នៅក្នុងវត្តទេមានរឿងអញផងមានរឿងអីមែនមានរឿងអាត្មាទេព្រោះអាត្មាអ្នកពោះដល់ប៉ះម៉ែលោកញាតិញោមអើប៉ះអីលោកគេដេញបាញ់អាហ្នឹងដល់ខ្លួនម្ដងប៉ះគ្រួសារអ្នករតីយើងថាមែនរឿងរបស់អញ
តបាសាច់ញាតិរបស់អញបានដឹងតែជឿចាស់ប៉ុណ្ណាញាតិញោមដូចយើងចឹងអាលោកទេសនាអើយញោមអើយអាកើតចាស់ជឿស្លាប់តែយំមកបានប្រយោជន៍អីអាហ្នឹងងប់ហើយកើតវិញកើតនោះយំទៅហួសវិញហ៎ក៏អត់ប្រយោជន៍ដល់ថ្ងៃមួយប៉ះម៉ែខ្លួនឯងយំខ្លាំងជាងគេទៀតតោះអាហ្នឹងចឹងហ៎ញាតិញោមបាទយើងទំនេះដល់ស្អីក៏ដោយយើងត្រូវតែឧបមាឧបមីជាមួយខ្លួនឯងពេលថាខៅជួជីបើយកខៅពីរឿនញញោមជាជាមអបរំខ្លួនឯងបដៅខ្លួនឯងបានល្អញោមចំណាំមើលទៅអញ្ចឹងហើយបានអាត្មាកាន់ប្រសាលើវត្តគ្រូប៉ាសផលមកប្រសាអត់មានស្គាល់ញោមណាសោះបើអត់ស្គាល់ហើយដល់ពេលចេញប្រសាលោកគ្រូថាអើញោមអើយនិយាយតាមមកមករៀលពីរៀលមកគៀនព្រះអង្គសំខាន់ត្រឡប់ទៅស្រុកវិញអូបងមកនេះអត់មានសោចតកថាយន់អីទេទូសັບតលិចទៅកើតចាក់រុកស្កោះពីលិចទីក្រឹកជើងលើត្បូងអីទេអាត្មាចង់វាក់ដែរទេមានលោកគ្រូនិយាយដល់ស្នាក់ហ្នឹងទូសັບស្កោះស្គៀនអត់បែបមានរឿងអញ្ចឹងមែនណាតាមមើលហើយញញុំបានលោកនិយាយអញ្ចឹងណាបាទអាត្មាភ្ញាក់បងហើយរឿងនោះអាត្មាចេះសួរយាយតាហីមកអញ្ចឹងយាយតាអូព្រះអង្គអើយអត់ដែរទេឆ្នាំ20ឆ្នាំហើយនៅជាមួយលោកមិនដែរប្រកាសអញ្ចឹងទេទៅថ្ងៃហ្នឹងឃើញប្រកាសយេបាទមកភ្ញាក់តអូបញ្ហាទាំងឡាយទាំងពួងគ្រប់វត្តអារាមអាហ្នឹងអាទូរស័ព្ទហ្នឹងញាតិញោមហ្វូនហ្នឹងណាញោមម៉ាក់មីហ្នឹងញោមឥឡូវវាលែងទៅញោមលែងម៉ាក់មីហ្នឹងអូហើយញោមចាស់ចាស់ឮហៅម៉ាក់មីអូយអូចាស់បាក់ថ្មីហើយពីកសាលញោមនៅក្មេងណាញាតិអូអត់ដឹងតែគេបោកគេបោកមកណាដល់នេះចាំហ្នឹងញោមអាម៉ាក់មីហ្នឹងអត់បានទេណាអស់ខោអស់អាវពេលខ្លះកូនខឹងនេះអីកូននេះមិនចេះធ្វើបន់សោះខឹងអាកូននោះទៀតគាត់ទេសនាអាត្មាដូចជាច្រើនពេកហើយចោលអរគុណហើយព្រះអង្គដែលបានចូលរួមឲ្យអាត្មានឹងសំដែងពធជាមួយញាតិញោមបានស្គាល់មិញគុយបឡោះអាដាបងខ្លាត់ដែរញាតិញោមដែរស្មានបងខ្លាត់ដែរថាប៉ុន្តែបងខ្លាត់ដែរកែមោឌីមកលេចហើយDodao from the sky. Atma the elephant. Aeroplane. Oh, មកចេះអង់គ្លេសញោមអើយសតណាទៅរៀននឹងទីនោះពិបាករៀនហិនឌីនោះផងពីដើមទៅរៀនសកលវិទ្យាល័យសំស្ក្រឹតសំពរណងសំស្ក្រឹត University បណ្ដៃហ៊ូតាធ្លាប់ទៅរៀននៅទីនោះក៏មកទៅធ្លាប់សិក្សាជាសូនៅជាមួយអាចារ្យលេញញោមមកដូចអាចារ្យលេបងរីកោចទេអាចារ្យសតអូនៅក្នុងឆានតែឆានអីជាមួយអាចារ្យនៅមាត់ទន្លេញោមអត់មានស្លៀកអីទេអាចារ្យ10អង្គ20អង្គអុយគាត់ថាអាចារ្យសំខាន់អីមានអ្នកពុះទេតាមអីចឹងអ្នកពុះណាទូរស័ព្ទក៏មានកុំព្យូទ័រក៏មានអីក៏មានទៅដូចខ្ញុំដែរស្រាប់ចាញ់អស់ហ្មងនៅជាមួយធម្មជាតិហ្មងអានមកហើយអ្នកពូអាត្មាគួយគួយគាត់ចុះទៅយ៉ាងមកគេដែរហងទៅម្ដងៗមែនទៅបើអត់លោកតែទៀងលោកដែរតែទៅក្នុងទៀតតែហៀបឈឺណាស់យកទៅពេទ្យទេអាត្មាចេះតែឆាត់ចៃញោមណាចៃរៀងហៅចៃក្រមចៃក្រមហើយជាទេភ្លឹងឬចៃក្រមចៃក្រមស្អីគេចៃក្រមចៃក្រមចៃចៃនោះតែអាក្រមនោះក្ដៅអរោប៉ន្តែចៃក្រមចៃក្រមណាចៃក្រមតែក្ដៅ
បណ្ដាជ័យមួយខ្មែរមិនខ្មែរចាស់ចាស់នោះក៏មិនជេរបានអត់ជេរក៏បានចាប់រំព្រោះហើយឆាន់តែតែនៅមាត់ទន្លេទឹកខ្មោចញញោមកដុតរងថ្ងៃនៅមាត់ទន្លេអាត្មាបានស្រង់ទឹកលាងបាបនោះរួចហើយនៅទៅញញោមិនទាន់បានស្រង់ថ្ងៃណាទៅស្រង់ដងទៅអាត្មារួចខ្លួនណាអរគុណសូមនមោទនីអូវាយហើយវាយហើយអរគុណច្រើនណាវាយចិត្តបងហើយយ៉ាអត់មានអីច្រើនទេអាត្មានឹងក៏មាននិស័យបានមកស្គាល់ញាតិញោមគ្រប់គ្នាគ្រប់រូបជួបតាមផ្លូវហើយផងយ៉ាងណាព្រោះអាត្មាចាស់នេះខ្ញុំទៅចំណាំទៅបានប៉ុន្តែត្រូវចាំអាម៉ាមីនឹងប្រចាំផ្លូវណាបងម៉ាមីនឹងមកជួលទេអើលោកតាតិការវត្តនឹងជឿក្បាលវល់មកដល់រឿងម៉ាមីនឹងយូរដឹកយូរតើនឹងចាតិការប្រវត្តិទុកណាញញោមមកយើងបានវត្តមួយមិនទៅមានលោកច្រើនមិនចង់បានលោកមកទៅតែមកអញ្ចឹងញោមមិនមែនមកជួយមកយើងថាមករឿងអូតែរឿងច្រើនហើយច្រើនប្រវត្តិអញ្ចឹងអប់រំខ្លួនឯងមុននឹងអប់រំអ្នកដទៃស្មោះត្រង់ខ្លួនឯងចាំឲ្យអ្នកដទៃស្មោះជាមួយយើងញញោមណាសោមៈនមោទនីអូរៀនជួខ្លួនឯងតាខ្លួនឯងនឹងស្មោះត្រង់ជាមួយខ្លួនឯងនៅបាទអាត្មាខ្ញុំបានកុហកដែរហ្នឹងតែនឹងចង់ហាត់ប្រាណតិចតែនៅកម្រោងហាត់ប្រាណនោះចង់10ឆ្នាំហ្នឹងអូឥឡូវកើជំងឺតរតបានអូយ៉ាងទេអបុណ្យកសលទាំងអស់ជូនទៅដល់បុព្វការីជនជាពិសេសកុពៈវរៈបរោះកុពៈវរៈសាមណៈកុពៈវរៈសត្វដែលបានបូជាជីវិតដើម្បីទឹកដីដើម្បីសម្បត្តិវប្បធម៌ប្រពៃណីពុទ្ធសាសនាគ្រប់បែបយ៉ាងបន្សល់ទុកឲ្យយើងជាកូនចៅជំនាន់នេះគេបុណ្យកសលទៅដល់ព្រះអង្គគ្រូបច្ច័យអធិការព្រោះគ្រប់អង្គវធរានិជរៈគ្រប់គ្រប់ព្រះអង្គឲ្យជួនបុណ្យទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់សូមប្រកបជួបប្រទះអជិតੰបតិតੰឲ្យញោមប្រាថ្នាអីឲ្យបានសម្រេចដោយសេចក្តីបំណងបងប្រាថ្នាសូមអនុមោទនាហើយជាពិសេសបងកសលផ្លូវចិត្តមនោសញ្ចេតនាចិត្តបរិសុទ្ធរបស់យើងថ្ងៃនេះជូនទៅដល់រាជរដ្ឋាភិបាលខ្មែរយើងឲ្យសមប្រកបជួបប្រទេសអាយុវណ្ណៈឈរលើឆន្ទៈខ្ពស់រស់ក្នុងយុត្តិធម៌អភិវឌ្ឍឲ្យសមស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញសិទ្ធិមនុស្សសិទ្ធិនៃការរស់នៅឲ្យមានសន្តិភាពស្មើភាពគ្នាមិនជិះជាន់គ្នាដោយសុភាសិតអាត្មាសោតមិញសូមអនុមោទនាភាសិតអីមិញភាសិតមិញនិយាយថាអ្នកមានជាន់អ្នកខ្សត់ដោយសុពុតលហើយតាមផ្លូវអ្នកប្រាជ្ញបោកអ្នកខ្លៅដោយសំពើបោកសំបានអេអបានទេអូសាទុប៉ុណ្ណឹងចាខ្ញុំណាចឹងសូមជម្រាបដល់លោកយាយលោកតាទាំងអស់គ្នាសូមជឿជាលោកយាយលោកតាទាំងអស់គ្នាមានសទ្ធាទ្រះថ្លាបច្ច័យបូជាព្រះធម្មទេសនាបានចំនួន200ដុល្លារទៀត200ដុល្លារបាទចឹងសូមជួយប៉ុនជួយកសោដល់លោកយាយលោកតាទាំងអស់គ្នាសូមប្រកបឲ្យពុទ្ធពរណាយគួរប្រការគឺអាយុវណ្ណៈសុខៈកលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានពោទំពូនសម្បត្តិ3លោកយុវតាប្រាថ្នានៅពោណាមួយក៏សូមបានសម្រេចដោយប្រីប្រាថ្នាសូមអនុមោទនាបងខ្ញុំមានសទ្ធាជ្រះថ្លាថ្ងៃនេះបូជាបន្តទេសនា200ដុល្លារច្រើនណាស់ខ្ញុំណាជូនបុណ្យកុសលឲ្យញោមទាំងអស់គ្នាមានសុខភាពល្អមានបញ្ញាឆ្លាតវៃដល់ដៃចោះខ្ញុំ
បងយកតាមទៅទៅវិញតែជូនបងញោមសុខសប្បាយទាំងអស់គ្នាញោមណាក៏តាំងចិត្តក៏អនិច្ចាវត្តសង្ការោបតវយធមិណោបច្ចត្វានិរាចន្តេសង្ឃោបសមាសកោចរងមតយ៉ាងកាយោបតវងអតិសេសតិឈុតោបេតវិញ្ញាណោនរតังវកលឹងករងអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកបមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាឧត្តមង្គមនវន្តេអង្គបតតពងសង្វរតតមង្គុទ្ធេយោកាលិតោទុសោពុន្ធោយមតុតំមេមេឧត្តមង្គមនវន្តេហំធម្មញ្ញតុវិកំវរំធម្មេយោកាលិតោទុសោធម្មោទូលហើយព្រះគុណហើយសូមសច្ចាអូនជើងបរិណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់នេះគុំមកជួបជុំតទួលផងតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទីនហើយបានដល់ទួលមន្ទិលឆាយយ៉ាងណាកោសលទាំងអស់នឹងសូមទីបឹងលើទេវតាសូមមានចិត្តមេត្តានាំផលទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបៃឆ្វេងថាកូននៅឯណេះមិនក្រហែងបាញ់ជូនមកសោមានចក្រីរីយដោយសាបាយទទួលយកកូនចៅបានលៃលោបាញ់ជូនមកលោកគ្រប់គ្នាតាមបីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពូជាជូនទៅអស់សូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងជាសាយសំដាលចូលខំប្រឹងប្រោប្រិនសាងសច្ចរិនធ្វើឲ្យបានសព្វថ្ងៃសាសនាមានផងធ្វើទានសារពាវនាកាយមកក្នុងលោកីទាំងប្រុសស្រីមានវាសនាអំរៀនសូត្រធម៌តនសាសនាព្រះទ្រង់ញៀនបើយើងមិនស្គាល់ផ្លូវដល់ដើរទៅព្រះនិព្វានជាទីសុខសេចក្តីលះបង់បានចាស់មុនទៅយ៉ាងកិញ្ចិកុសលកម្មងអាតាព្រះមេយ៉ាងមេមេកាយេកាវីចាមេនសាសេសុខកតាំងកតាំងយេសាត
សលឯណាតែជាកាអសលមកយើងខ្ញុំបានកសាងតែមានកាយវាចាចិនកូនសលទាំងអស់នេះអាចជួយតជួយបងខិតនំសិនឲ្យជាប់ចិនថាណេនីថាបើតំសិនណាមានសញ្ញាមនុស្សទេវតាឬអន្ទ្រំតែមានសក្តិធំព្រមទាំងសញ្ញាសញ្ញាសូមបានចំណៃផលដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងយ៉ាងទៀតសាថ្ងៃណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រណាំឲ្យដំណឹងយ៉ាងនេះថាអ្នករាជជនដែលឯនោះស្រីឬប្រុសបានជាខ្លាកសាងពុញកិរិយាបាត់ទូជាប្រជាឆាយហើយគេអត់ទើបផលឲ្យបានតលអ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបង្គំកាយទទួលយកសັບលោកទាំងអស់នោះដែលបានរួចតរៀងមកដោយបានបរិភោគនៃអាហារគឺរួចបានសັບទាំងអស់នោះណាបានសុខាសັບត្រង់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយសេសង្ឃមង្គលាំងបាជាបតតាំងមញ្ញាចាមេផុនតិយើងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមង្គលសេចទាំងអស់បាទីចែកគ្នាអាស្រ័យនឹងញាណជីវិតប្រព្រឹត្តរាល់ថ្ងៃនោះជាបច្ច័យដល់នឹកទៀតមកចំណងខ្ញុំដល់ឱកាសយាយោមពុទ្ធវស័កពិសាភោជនាហាររួមគ្នាខ្ញុំសូមអញ្ជើញពិសាភោជនាហារហើយយោមទាំងអស់ដឹងស្រាប់ហើយថាជាទូទៅគ្មានអ្នកណាបម្រើពីណាទេយោមណាយើងជិះមកធ្វើបុណ្យទាំងអស់គ្នាអញ្ចឹងទេយោមទាំងអស់គឺយកពិសាភោជនាហាររៀងខ្លួនហើយញោមចាស់ចាស់ដែលមិនអាចជួយដើរទៅណាបានបើកូនចៅជួយមកជាមួយនឹងបើកិត្តគូដល់គាត់ជួយដល់គាត់ផងបងពីញោមគណៈកម្មការចា៎ហើយបងញោមមកពិចិត្តញោមមកពិឆ្ងាយឲ្យជួយលើគាត់ផងបងបាយទឹកនំចំណីបងឯងពិសានៅខាងលើហើយនៅខាងក្រោមឯបានបងនឹងបងអរគុណហើយមួយទៀតសំញោមណារិនជាមសិនដែលជាអ្នកកាន់ត្រៃធំជាអ្នកផ្ដើមបុណ្យកឋិនទានសាវតិវត្តយើងថ្ងៃនេះមានថ្ងៃសំអាងគឺថាសំញោមណែនាំខ្លួនឲ្យញោមទាំងអស់នេះស្គាល់ញោមផងហើយញោមប្រកាសនៅចិត្តឲ្យយើងបានមកចូលរួមធ្វើបុណ្យកឋិននេះព្រោះអាចជួយបាទគំព្រះអង្គសូមអរព្រះគុណព្រះអង្គដែលលោកបានមកជួយធ្វើជាប្រធានមកចាត់ចែងជួយទីវត្តនេះយើងគណៈខ្ញុំសូមការសរសើរពីអង្គការដែលធ្វើការ
កថាកថាដោយពេលនេះទេគុណអស់លោកបងប្អូនទាំងអស់អ្នកសង្ឃិកអ្នកនាមចំជួយនាមចំប្រសងអ្នកជួយនាមចំទីវត្តនេះឲ្យបានល្អអស្ចារ្យខ្ញុំនឹកឃើញថាវត្តល្អប្រសើរហើយតែអ្នកអ្នកគុណបរិស័ទគុណល្អណាស់ងាប់គ្នាអ្នកធ្វើមកឲ្យខ្ញុំគាត់ខ្ញុំសូមអរគុណលោកណាស់សូមឲ្យលោកទាំងអស់បានជួយទៅទីសប់ទៅសារផងនេះខ្ញុំសូម$5,000 ខ្ញុំសូមនឹងរៀបរាប់យើងខ្ញុំមកពីវត្តពុទ្ធិការាមនៅ Washington ហើយនៅវត្តកម្ពុជាក្រោមនៅ Manassas Virginia យើងទាំងអស់បានចំនួន $5,040 ទាំងអស់គ្នានឹងទូលខ្ញុំសូមឈ្មោះអ្នកដែលមានចិត្តសទ្ធាជ្រះថ្លាព្រះអ្នកអរបានបានចំនួនច្រើនប៉ុណ្ណេះហើយខ្ញុំសូមសូមអរគុណគឺបានទទួលបងប្អូននៅទីនោះក្រុមស្នេហ៍ទាំងអស់គ្នាខ្ញុំយកទាំងអស់គ្នាជាដំបូងខ្ញុំសូមរីរ៉ាប់អំពីលោកបាសិកាស៊ីសុផាម៉ៃមិនបានមកទេមិនមិនស្រីឆ្លួតខ្លួនបានចូលឧបការៈនេះគឺមានខ្លះមួយគូខ្នើយបថៅមួយប្របតមានឈើច្រត់ប្រពុតរូបចម្លាក់ឈើមួយអង្គទ្រង់បាទហើយនឹងបាទមួយទៀតដែរចា៎បបាសិកាឯទៀតជាបំផុតគឺទីវត្តទីវត្តសិបសែងកំហោះអង្គធំមានខ្ញុំគណៈខ្ញុំណារិនចេមសិនព្រមទាំងគ្រួសារអបាសិកាលោករងឌីព្រមទាំងគ្រួសារខ្ញុំគណៈខ្ញុំមានចំនួន $5,000អបាសិកាលោករងឌីព្រមទាំងញាតិមិត្តកូនក្មួយបាន $1,000អបាសិកាសារិតាណុចព្រមទាំងគ្រួសារបាន500អបាសិកាលក្ខិណាចនសិនមាន200អបាសកនិងអបាសិកាសួនសារិន100អបាសិកាឈឹមផន100ចាតាមអ្នកមេមកអត់ទាន់មកដល់ទេតាមឈឹមផនអបាសិកាសៃរ៉េសាកុសុន100មីសគ្រីស្ទីណាត្រូខាសាអបាសិកាហាក់សុភាព្រមទាំងគ្រួសារខាសាអបាសកនិងអបាសិកា50អ្នកស្រីសោយរាស៊ីព្រមទាំងគ្រួសារ50អបាសិកាត្រីវេព្រមទាំងគ្រួសារ50អបាសកនិងអបាសិកាសំឆន50អបាសិកាតុនកុនសុននិងនាងរា50អបាសិកាលុកស៊ីណាព្រមទាំងគ្រួសារ50អបាសិការុះចន30អបាសិកាថៃ120អបាសិកាបាស៊ីយ៉ាង120សេសវុនរឿន
Pennsylvania មួយភ័យកបាសិកាចំរាន់មួយភ័យឈ្មោះសានីមួយភ័យកបាសិកាគួងមួយភ័យអបាសិកាចាន់ដកកបាសកអបាសិកានៅវត្តកម្ពុជាក្រោមបណាសិសយូសាន200មិស្តានមិស្តេសផេងផង200អបាសកកំយូ50អបាសិកាតូតូវិន30សរុបទាំងអស់ទៅបាន8040ដុល្លារហើយខ្ញុំគណាសូមតែអធិការព្រះអង្គកណ្ដាលសូមលោកចាត់ចែងប្រគេនព្រះសង្ឃគ្រប់ព្រះអង្គហើយនឹងជួយដឹងគុណដល់ចាត់លោកកបាសកបាសិកាដែលខាត់បានជួយសម្អាតជួយរៀបចំទីវត្តធ្វើម្ហូបឲ្យទាំងអស់សូមលោកតាមព្រះអង្គគ្រប់ណាបញ្ញមកការប្រកាសបច្ច័យនេះមាន2ដងគឺពេលនេះម្ដងហើយពេលហែរួចហើយយើងនឹងវិកថាជ័យវព្រមទាំងសង្ឃលៀបនឹងនៅពេលនោះយើងអាចប្រកាសម្ដងទៀតយ៉ាងណាហើយបញ្ញមយល់ថាពេលនឹងពិសាបាយសិនក៏ពិសាសិនតែការយំអត់បាយយើងឃ្លានបាយបាទហើយសូមអរគុណផងបងឯកខ្ញុំកំពុងតែកសាងនេះទាំងប្រមាណសម្រាប់បានទៅដល់បងស្រីខ្ញុំដែលគាត់ចែកឋានទៅបីឈ្មោះអញ្ជើញគាត់ទៅជួបតែភពសាធុជំរាបផងបញ្ជាក់ញោមម្ដងទៀតថាញោមដែលមានប្រសាសន៍ហ្នឹងគឺញោមណារុងជើងសិនគាត់ឈ្មោះណារុងហើយឈ្មោះម្ដាយគាត់ដាក់ឲ្យគឺនារិនបងទីពាក្យថានារីបងរបស់គាត់ហ្នឹងឈ្មោះនារីតើកូនគាត់មកសេងសេងនារីក្រោមទូទាស់នោះរូបថតពាក់អាវក្រហមហើយពាក់មួយហ្នឹងនឹងញោមសេងនារីគាត់នឹងជាអតីតលេខាធិការទូតផ្នែកយើងប្រចាំអង្គការថាប្រជាជាតិកាលពីទសវត្សរ៍ទី60យើងនៅរំជើងសិននេះគាត់ជាអតីតទូតផ្នែកយើងដែរក៏ប្រសាញោមនឹងគាត់ទៅទូតប្រចាំនៅប្រទេសភូមាយើងនៅរំនឹងគាត់ធ្វើការនៅទិរាជាពិភពលោកនៅវេបាងសប្តាហ៍ថ្ងៃនេះគាត់ធ្វើការជាថ្លានៅក្នុងពុទ្ធសាសនានៅក្នុងវត្តពុទ្ធិការាមវត្តឯកតោមាននៅវត្តសន្តិសីនឹងសូមយកទាំងអស់ស្គាល់គាត់មានការចេះដឹងច្រើនហើយបានជួយពុទ្ធសាសនាច្រើនហើយក៏បានជួយស្រុកខ្មែរនៅច្រើនដែរបាទសាលាពរៀនជួយក្មេងកំព្រាអីច្រើនណាស់ផងចាំឆ្នាំនោះមកហើយផងនឹងសូមអនុមោទនាបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហើយញោមអង្គុយក្បែរនេះញោមនៅសារតាផងនៅសារតាជាសមាជិកានៃវិទ្យុសម្លេងសហរដ្ឋអាមេរិកក៏ឡើយនេះគាត់ចូលនិវត្តន៍ច្រើនឆ្នាំដែរហើយប៉ុន្តែគាត់មិនចូលនិវត្តន៍នៅក្នុងពុទ្ធសាសនាគឺថាពុទ្ធសាសនាគាត់ធ្វើមួយជីវិតរបស់គាត់ណាស់គាត់ជាគ្រូបង្រៀនវិបស្សនាផងដែរណាខ្ញុំណាដែលខ្ញុំជិះមកនេះខ្ញុំនៅជាប់ខ្ញុំនៅរិននេះគឺខ្ញុំអឺរ៉ាងឌីណាខ្ញុំណាក៏ខ្ញុំអឺរ៉ាងឌីក៏ខ្ញុំស្រីព្រីវេតផងនឹងសំខាន់តែអភ័យទោសបានហើយឈ្មោះញោមទាំងអស់ព្រោះស្គាល់តែញោម2នាក់
ក៏ចឹងយើងទាំងអស់ស្វាគមន៍ទៅមុខបានស្គាល់ឈ្មោះណាយើងណាសូមស្វាគមន៍យើងទាំងអស់គ្នាយើងថ្ងៃនេះសម្រាប់បានលោកអេព្រោះទៀតនឹងលើសម្លេងតែក្តៅខ្លាំងគាត់មានគោះវាថ្មាទៀតចឹងឯងសូមខន្តីភេទទោសខ្ញុំអ្នកត្រាចឹងឯងខ្ញុំបន្តបានបនច្រាមត្រង់នេះខ្ញុំជាយើងនឹងខន្តីខ្ញុំណាភាសាខន្តីបារមីភាសាវិរិយបារមីគឺយើងបានបនបានកសោះច្រើនណាបងខ្ញុំសូមអនុមោទនីសាធុសាធុបន្ទាប់ពីនេះខ្ញុំនឹងជម្រាបដល់បងប្អូននៅបច្ច័យកថាយើងនេះណាចៃនឹងខ្ញុំនឹងវេជូនព្រះអង្គអង្គចារិកាយើងណាព្រោះបងប្អូនត្រឡប់មកឲ្យខ្ញុំវិញខ្ញុំទៅវេនៅបាំងបាំងជាបឋមនឹងក្នុងបកាណាសូមនមស្ការថ្វាយបង្គំព្រះអង្គចៅអធិការនឹងពីព្រះអង្គបងប្រុកលីនវិញនៅហត់ណាស់នឹងទំយប់អាទិត្យមកសពវេតិចផងកណ្ដាលផងចេះរណោពី3ថ្ងៃណាស់នេះដែរអត់ទៅដល់សង្កាសង្កាមុនបងនៅនឹងម្ងដែរដល់បងប្អូនចុកចិត្តនៅតែបើយើងមិនមុនលោកលោកចិត្តណាស់មុនលោកលោកមិនមកឲ្យបើយើងមិនមុនលោកមិនមកខ្ញុំសូមជម្រាបសួរដល់អ្នកពុទ្ធបរិស័ទយើងវត្តយើងដល់ហ្នឹងឲ្យដឹងហើយជម្រាបសួរដល់អ្នកបងបងដែលជើញមកពីវ៉ាន់តោន DC វាជញ្ញាផងណាសូមសូមអរប្រគុណព្រះអរថ្លៃណាស់ទេបច្ច័យនឹងពីខាងបានតាន DC មកអ្នកទាំងអស់គ្នាឬគាត់ប្រកាស8040ដុល្លារណា8040ដុល្លារហ្នឹងសម្រាប់ត្រៃធំរបស់ហ្នឹងគាត់នឹងຕົកនៅខាងមុខនោះដែលបងប្អូនគាត់ប៉ុណ្ណឹងបាន3315ដុល្លារត្រៃសិកដាំរបស់អ្នកស្រីអ៊ូសារ៉ា2805ដុល្លារជួយជុំសរុបបាន1700ម៉ាដាឡាណាដែលណាផងតែឆ្វេងរបស់ផងគាត់ស្មើ1700ដល់រួមទៅនៅក្នុងយើងហ្នឹងបាន7821 7821បូករួមទាំងទៀតមកអបាសអតិកាយើងជុំវត្តហ្នឹងហើយនឹងតែឆ្វេងតែស្ដាំនៅតែធំ8040បូករួមទៅបាន15861ដុល្លារ15861ដុល្លារនៅប្រក្លែងញាតញោមពុទ្ធបរិស័ទនៅរកព្រមសំខ្លាញ់ណាអរគុណអនុមោទនាផ្ដាំផ្ញើតាមព្រះអង្គចារិកាផងស្ទូរណា20ដុល្លារទៀតប្រក្លែងចុះយ៉ាង220ដុល្លារលោកជ័យមិញ100ដុល្លារទៀតរួមទៅបាន16,181ដុល្លារ16,181ដុល្លារគូសារតាតាក់100ដុល្លារទៀតក៏ទៅបាន16,281ដុល្លារហើយឡើង16,280ដុល្លារហើយសូមអរមោទនាដល់អ្នកបងមកពីវត្តតាន DC វិជ្ជាញាណសូមឲ្យមានអាយុវណ្ណៈសុខៈបរិយាអាយុយឺនយូរដែរណាអស់រងវាសាមិនមានគ្រៀងគ្រៀងណាយើងបងសុខភាពល្អនេះណាជួយទៅវិញដោយសុវត្ថិភាពកុំឲ្យមានប៉ះពាល់អីដល់អស់នេះណាសូមអរគុណដល់នេះណាសូមអរគុណមកសូមបងប្អូនយើងពិសាព្រោះជាហាហើយយើងនឹងហែកអង្គធម្មទានសូមនិមន្តអង្គពុទ្ធចារិកាវត្តសម្មទីធម្មការាមនិមន្តយើងដើម្បីហើយអង្គធម្មទាននេះ
សរាមពោថាវត្តទស្សនាអន្តោមិនមានដីដើម្បីហែនៅជុំវិញវត្តទេយើងអាចហែបានត្រង់តែនៅជុំវិញបោះបោះខាងក្រោយការហែត្រង់តែធ្វើឲ្យចិត្តរបស់យើងកាន់តែជ្រះថ្លាដោយក្នុងការធ្វើបុណ្យកឋិនទានដែលយើងបានរៀបចំយូរតែជាឆ្នាំមហានោះចិត្តយើងរីករាយសប្បាយកាន់តែច្រើនដូចនឹងបុណ្យរបស់យើងបានបន្តកាន់តែច្រើនដែរនៅយើងណាពិសមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់អំពីញោមសុភុគសារានិងក្រុមគ្រួសារកូនប្រុសកូនស្រីចៅប្រុសចៅស្រីបងប្អូនអ្នកនិតឆ្ងាយគឺថ្ងៃថ្ងៃនេះម្ដាយរបស់គាត់ពីញោមសសិលបានបរណកាលទៅកាត់លោកខាងមុខជាបបាសិកាមួយដែលល្អប្រសើរនៅក្នុងសង្គមយើងនេះគឺថាជាអ្នកជាផ្លាមិនងាករីនៅក្នុងព្រះពុទ្ធសាសនាហើយបានបាត់បង់កូនចៅគ្រប់គ្នាអាចជាថាដូចគាត់ចឹងដែរហើយកូនចៅប្រុសស្រីនឹងតែងតែធ្វើបុណ្យចម្ការបជួនបច្ច័យបួនជូនដល់គាត់ជារៀងរាល់ឆ្នាំហើយឆ្នាំនេះក៏កូនចៅបានធ្វើជូនដល់គាត់ដែរមិនត្រឹមតែធ្វើបុណ្យបច្ច័យបួនចម្ការបជួនជូនគាត់ទេគឺថាឆ្នាំនេះបានធ្វើបុណ្យកឋិនជូនគាត់ទេគឺដាក់ឈ្មោះគាត់ដែលជាអ្នកតាមប្រធានកម្មប្រៃស្ដាំជាអកុសលបុណ្យកុសលរបស់គាត់ក៏បានអស់ទៅគាត់ឆ្លាប់ទៅនៅខាងរូបខាងនោះចំនួន2សប្ដាហ៍កន្លងទៅហើយព្រោះ2សប្ដាហ៍កន្លងទៅហើយព្រោះយាយោមបានឆ្លងកាត់នៅការដល់ស្ដាយស្នោះអឡោះអឡៃចំពោះអ្នកដែលមានគុណតែមួយគាត់ពុតក៏ស្លាប់ចោលម្ដាយក៏ស្លាប់ចោលនៅចុងក្រោយវាមានតែម្ដាយហើយម្ដាយស្លាប់ចោលទៀតអញ្ចឹងនៅតែបងនៅតែបងនៅតែកូននៅតែចៅតាំងពីយ៉ាងណាក៏ដោយយើងទាំងអស់បានរួមសាមគ្គីគ្នាដើម្បីធ្វើបុណ្យជាហែមិនខានសោះឡើយដើម្បីសេចក្ដីសុខខ្លួនឯងហើយដល់បបការជួនមានមេត្តាបេតាជាដើមនោះខ្ញុំអរគុណព្រះទេវតាចំពោះជំនួយព្រមទោសាញោមសុភោគសាដែលបានធ្វើបុណ្យបំបត្តិនៅក្នុងប្រាក់របស់យើងក៏ដូចជានៅស្រុកខ្មែរដែរហើយមួយទៀតគឺញោមឈុនសរន្ធញោមឈុនសរន្ធជាអ្នកកាន់ត្រៃឆ្វេងគាត់ជាអ្នកគ្រាពិការបានឡានបាក់ហើយក៏ខូចជើងដើរទៅណាមកណាកាន់តែជួចច្រត់ប៉ុន្តែញោមបានធ្វើបុណ្យយកមិនដាច់គឺបានជួយមកវត្តយើងនឹងរសារសារជ្រៀងរាល់ថ្ងៃសិលហើយបានធ្វើទៀននឹងច្រើនណាស់ព្រះបាទឃើញថាញោមមិនស្ដាយទាំងអស់ក្នុងការធ្វើទាននេះទេទឹកដីច្រាំងដីថាញោមធ្វើអស់ពីកម្លាំងកាយចិត្តរបស់ញោម
ខ្ញុំមកកាន់ត្រៃឆ្វេងនៅក្នុងការនេះប្រមូលកូនមោចៅដើម្បីកាន់ត្រៃឆ្វេងខ្ញុំសូមអរគុណព្រះត្រៃអង្គចំពោះញាតិញោមពុទ្ធបរិស័ទដែលកាន់ត្រៃធំត្រៃតាមត្រៃឆ្វេងនិងញាតិញោមពុទ្ធបរិស័ទទាំងអស់បានចូលរួមបុណ្យកឋិនទាននៅក្នុងថ្ងៃម្សិលមិញនៅថ្ងៃនេះក៏គ្រប់យ៉ាងទាំងអស់ញោមបានជួយមកវត្តយើងនៅក្នុងពិធីបុណ្យទាននេះញោមបានធ្វើនៅក្នុងវត្តរបស់យើងនេះគឺថាសិទ្ធិទៅបុណ្យរបស់ញោមក៏បុណ្យកាត់ចេញអំពីកាយបុណ្យកាត់ចេញអំពីចិត្តបុណ្យកាត់ចេញអំពីវាចាសិទ្ធិទៅជាបុណ្យរៀងពលអររបស់ញោមគុកគគាទាំងយើងវិសាភុជនាហាហើយសូមកុំអានតាមជើងចំណាក់សូមហែអង្គកថានៅជំនវិញបស់ស្បុកខាងក្រៅហើយយើងធ្វើអាវផងព្រោះវាបីជុំឬហើយយើងនឹងមកវិញទៅគេនៅប្រសងនឹងហ្នឹងញោមត្រៃធំអុជធូបតំណាងឲ្យទាំងអស់គ្នាប៉ុណ្ណាមកដល់គុណពុទ្ធធម៌ប្រសងហើយញោមត្រៃឆ្វេងត្រៃស្ដាំហ្នឹងញោមពិបាកអុជក៏តាំងចិត្តចឹងដែរទៅញោមនៅក្នុងពេលនេះជាពេលចុងក្រោយរបស់ញាតិញោមពុទ្ធបរិស័ទដែលបានធ្វើបុណ្យកឋិនទានតាំងពីម្សិលរហូតចូលមកដល់ពេលព្រឹករហូតរសៀលពេលនេះពេលចុងក្រោយណាជាពេលដែលយើងត្រូវប្រកាសបន្តពីតាវេប្រគេនជាគូប្រសងហើយប្រសងនឹងធ្វើកិច្ចក្រាលក្រមខាងក្រោយនោះហើយថាធ្វើពិធីកម្មចំពោះញាតិញោមពុទ្ធបរិស័ទនៅក្នុងពេលនេះសូមមេត្តាតាំងចិត្តតាំងអារម្មណ៍ដើម្បីរំលឹកនៅពុទ្ធគុណធម្មគុណសង្ឃគុណនៅក្នុងពេលនេះមុននឹងចាប់ផ្ដើមធ្វើនៅពិធីវេស្បងស្បាយត្រៃជីវរប្រគេនញោមពុទ្ធបរិស័ទនៅនាពេលនេះវេលានេះយើងខ្ញុំទាំងអស់គ្នាព្រមទាំងប្រសងបានអង្ហែនៅអង្គធនទានសាមគ្គីរបស់ផងរបស់យើងចំនួន3ជុំខាងក្រោយនោះរួចស្រេចហើយឥឡូវនេះក៏បានយកនៅស្បងស្បាយត្រៃជីវរមកតម្កល់ទុកនៅលើប្រវហាពីខាងមុខប្រសងចឹងប្រសងនៅក្នុងពេលនេះមានចំនួន6អង្គព្រោះធម្មតាកថាទានកាលណាមានប្រសងចាប់ពី5អង្គឡើងទៅដល់ប្រមាណអង្គក៏បានដែរកុំឲ្យតិចជាង2 5អង្គចុះមកប៉ុណ្ណាចឹងចាប់ពី5អង្គឡើងទៅរហូតដល់1លានអង្គក៏បាន2លានអង្គក៏បាន3លានអង្គក៏បានឲ្យតែលើសល្អលើសកាលណាល្អកាលណាតែបើខ្វះគឺមិនល្អទេចឹងបើយើងនិយាយពីបុណ្យកឋិនទាននេះនៅក្នុងប្រវិន័យសុទ្ធទាំងអស់អត់មាននិយាយក្រៅពីប្រវិន័យទេចឹងយ៉ាងណាមិញញាតិញោមបានដឹងហើយថាវិន័យនៅក្នុងពុទ្ធសាសនាគឺជាឫសគល់នៃពុទ្ធសាសនាបើសិនណាមានពុទ្ធសាសនាអត់មានវិន័យបានន័យថាពុទ្ធសាសនាអត់រុងរឿងអត់ធ្វើអ្វីទៅកើតទេតែអាចធ្វើទៅកើតហើយពុទ្ធសាសនារុងរឿងទៅបានដោយសារវិន័យចឹងយ៉ាងណាមិញដូចជាបុណ្យកឋិនទានយើងហ្នឹងក៏ធ្វើទៅតាមវិន័យដែរធម្មកថាសំដែងធម៌ទេសនាពីល្ងាចមិញពីព្រឹកមិញឬក៏បុណ្យកឋិនជារៀងរាល់ឆ្នាំនិយាយមកសុទ្ធតែក្នុងវិន័យទាំងអស់តាំងពីការអត្ថបងសបាយត្រៃជីវរទៅតាមខ្ទង់ទៅតាមហាត់ទៅតាមសំគាដី2ជាន់ទៅត
ពួរហ្នឹងហើយការធ្វើហ្នឹងទៀតបានតែ29ថ្ងៃទេក្រៅពី29ពុំបានទេហើយការធ្វើហ្នឹងទៀតបានតែវិខុនៅចាំប្រវត្តិសាស្ត្រ3ខែទើបទទួលឲ្យញាតិញោមធ្វើបុណ្យកឋិនទានបានហើយមួយទៀតបើក្នុងវត្តហ្នឹងឥតមានវិខុទេមានតែសាមណេរក៏ញាតិញោមធ្វើបុណ្យកឋិនទានបានដែរមួយទៀតពេលដែលញាតិញោមវេអង្គកឋិនទានហើយវិខុសង្ឃទាំងអស់អង្គទទួលសាធុសាធុហ្នឹងក៏មិនបានដែរគឺត្រូវតែស្ងប់ស្ងាត់ដោយតណ្ហាភាពឥតមានទទួលថាសាធុឬក៏អត់មានថាចាំដល់ញាតិញោមលើកមកប្រគេនដោយបុណ្យអ្វីផ្សេងផ្សេងទេតែបុណ្យអ្វីផ្សេងផ្សេងក្រៅពីបុណ្យកឋិនទានហ្នឹងយើងត្រូវតែប្រគេនបើមិនប្រគេនលោកយកទៅទីវត្ថុហ្នឹងត្រូវអបាទទុកគាត់បុណ្យកឋិនទានតែយើងវេរឲ្យហើយហើយលោកមិនអាចបញ្ចេញនៅវិចារហើយក៏មិនអាចមានញាតិញោមណាយកមកប្រគេនដោយតល់ដៃទេជាសង្ឃលៀបរបស់ភិក្ខុដែលគង់ចាំប្រវត្តិសាស្ត្រហ្នឹងហើយនិយាយដោយក្លែងក្នុងវិន័យទាំងអស់បីកុំឲ្យយូរពេលវេលាដល់ញាតិញោមពលត្រឡប់ទៅកាន់គេថាវិញទាំងមុននឹងចាប់ដល់ធ្វើកិច្ចនមស្ការប្រះរតនត្រៃដោយសង្ខេបនេះក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិមានគុណពុទ្ធគុណធម៌គុណសង្ឃព្រមទាំងទេវតាព្រះអនុព្រំយមយៈអរុករណតាម្ចាស់ទាំងម្ចាស់ដីភូមិករនិងវិហិទធននេះជាកសិនស័ក្តិសិទ្ធិបត់អីនៅក្នុងពេលនេះជាពេលចុងក្រោយបំផុតរបស់ញាតិញោមពុទ្ធបរិស័ទយើងទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យកឋិនទានសាមគ្គីនេះមានតាំងពីវត្តយុទ្ធនារាមមានតាំងពីញាតិញោមបានជើញមកពីចំណុះជើងវត្តពុទ្ធិការាមញាតិញោមដែលបានជើញមកពីវត្តកម្ពុជាក្រោមញាតិញោមបានជើញមកតាំងពីវត្តសាមគ្គីធម្មការាមផុតក្នុងប្រុកលីនទីក្រុងញូវយ៉ករបស់អាត្មាភាពនឹងក្តីក៏រួមគ្នាដើម្បីធ្វើបុណ្យកឋិនទាននៅក្នុងពេលនេះយ៉ាងឧឡារឹកក៏ក្រេងតាមមេគេខ្ពស់ដើម្បីយកមកវេប្រគេនចំពោះព្រះសង្ឃដែលគង់ចាំប្រវត្តិសាស្ត្រនៅក្នុងវត្តចូតនារាមនេះខ្ញុំសូមអញ្ជើញរតនានិមន្តគុណកៅទាំង3ព្រមទាំងគុណពុទ្ធគុណធម៌គុណព្រះសង្ឃនិងទេវតាទាំងអស់នោះមកសម្ភិតនៅក្នុងទីនេះទាំងអស់គ្នាដើម្បីទទួលយកនូវបុណ្យទាំងអស់គ្នាសូមជួយឲ្យពូឲ្យជ័យសេរីមង្គលបុលសុខចម្រើនកើតមានដល់បកគុណម្ចាស់គ្រប់ព្រះអង្គកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានជួបប្រទះបះទង្គិចនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបរិវេណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រះនិព្វានគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសេចក្តីប្រាថ្នានៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់ព្រះអង្គគ្រប់ញាតិញោមក្បីអខានឡើយសូមអតមោទនីសូមអនុមោទនីនមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនីដូច្នេះសូមអញ្ជើញលោកយាយតាទាំងអស់គ្នារៀបចំកាយចិត្តដើម្បីនឹងនមស្ការព្រះរតនត្រ័យហើយគុំព្រះជាមួយនឹងយើងខ្ញុំដូចតទៅពុទ្ធសាសភិក្ខុរតោអរិហតោសម្មាសម្ពុទ្ធោសមិមោតំសភិក្ខុរតោអរិហតោសម្មាសម្ពុទ្ធោសមិមោតំសភិក្ខុរតោអរិហតោសម្មាសម្ពុទ្ធតេបិសោភគវិរហំសម្មាសម្ពុទ្ធោវិញ្ជាចរណសម្បន្នោសក្កតោ
ដែលថិតនៅគ្រប់ទិ
ីឋាននានានោះទាំងអស់ដោយតែជានៃគុណព្រះមានបណ្ឌប្រសើរគួរតែតែងតែរំលួងរំដោះទុកបីអន្តរាយសូមឲ្យខ្ញុំបានសង្ឃរាជាទុកផងទាំងឡាយសិនត្រូវទូចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយយមេត្រីខ្លៃវិញសិនសូមបានឃើញធម៌ពេញសំទោចិត្តប្រាថ្នាឧបការសៈអ្នកយ៉ាងអន្តេសុំវិសុំរះខានរះខាយទេសារណេនសហបញ្ចសីបានិយាមអ្នកទុតិយមពេអ្នកយ៉ាងអន្តេវិសុំវិសុំរះខានរះខាយទេសារណេនសហបញ្ចសីបានិយាមអ្នកតាតេយំបេមេយំផនតេវិសុំវិសុំរះខានរះខាយទេសារណេនសហបញ្ចសីលានិយចាមេអនុគាហង្កត្វាសីលំទេត្រនុផនតេនិមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធសនិមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធសនិមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធសានិមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធសាអ្នកមូតាសាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមូតាសាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធិហំសរណំគេជហាមិពុទ្ធិហំសរណំគេជហាមិយហំមំសរណំគេជហាមិហំមំសរណំគេជហាមិសង្គហំសរណំគេជហាមិសង្គហំសរណំគេជហាមិទុតិយំបិពុទ្ធិហំសរណំគេជហាមិទុតិយំបិពុទ្ធិហំសរណំគេជហាមិទុតិយំបិទិហំមសរណំគេជហាមិទុតិយំបិធម្មំសរណំគេជហាមិទុតិយំបិសង្គហំសរណំគេជហាមិទុតិយំបិសង្គហំសរណំគេជហាមិតតិយំបិពុទ្ធិហំសរណំគេជហាមិតតិយំបិពុទ្ធិហំសរណំគេជហាមិតតិយំបិទិហំមំសរណំគេជហាមិតតិយំបិសង្គហំសរណំគេជហាមិតតិយំបិសង្គហំសរណំគេជហាមិតតិយំបិសង្គហំសរណំគេជហាមិតឯសរណកហនឹងប្រិពន្ធនឹងអាមេពន្តេបាណាតិ
មីអាណាទេបាតាវេរមណីសិក្ខាបទាំងសមាធិយាមីអតនីទីនីវេរមណីសិក្ខាបទាំងសមាធិយាមីអតនីទីនីវេរមណីសិក្ខាបទាំងសមាធិយាមីកាមេសុមិឆាចារាវេរមណីសិក្ខាបទាំងសមាធិយាមីកាមេសុមិឆាចារាវេរមណីសិក្ខាបទាំងសមាធិយាមីមុសាវាទេវេរមណីសិក្ខាបទាំងសមាធិយាមីមុសាវាទេវេរមណីសិក្ខាបទាំងសមាធិយាមីសុរាមេរយមិច្ចបមាទិទេហនាវេរមណីសិក្ខាបទាំងសមាធិយាមីសុរាមេរយមិច្ចបមាកថាណាវេរមណីសិក្ខាបទាំងសមាធិយាមីឥមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេនន័យចកាលัง សមារគេតពាំងអាមេផនទេសីលេនសុកតង្យន្តេសីលេនភូកសម្បទាសីលេននភុតង្យន្តេតាស្មាសីលังវិសោធយេសាធុសាធុសាបន្តពីនេះទៅសំញោមឡើងប្រកាសបច្ច័យទៅតាមត្រៃនីមួយនីមួយយំណាបើយំត្រៃធុំសំប្រកាសម្ដងទៀតបាទយំយំប្រកាសម្ដងទៀតបាទនេះដល់ដល់យំបានសំដំបងសំញោមត្រៃធុំណាសំមេត្តាអញ្ជើញប្រកាសម្ដងទៀតដល់បន្តពីយំត្រៃធុំហើយយំត្រៃស្ដាំបើយំរាបន្តពីញោមត្រៃស្ដាំហើយញោមត្រៃឆ្វេងសូមញោមអញ្ជើញមកពីវត្តសន្តិទីស៊ីត្រៃធំណាសូមអញ្ជើញមានប្រសាសន៍តាមដំណើរទាំងគ្រប់ព្រះអង្គដែលបានមកជួយចាត់ចែងពិធីបុណ្យដ៏សំខាន់នេះសូមអរគុណសូមបានជួយចែកនឹងព្រះពុទ្ធធម៌ព្រះសង្ឃម្ដងទៀតញោមសកលប្រកាសចំណូលដែលមកពីវត្តពុទ្ធិការាមនៅក្រុងសុទ្ធស្ព្រីងមេដលិនហើយនឹងវត្តកម្ពុជាក្រោមនៅមណាសិសវិជិញ្ញាតារកទាំងអស់បាន $8,000 $100ក្នុង $8,040 ហ្នឹងនឹងមកតាមលេខ mail ខ្ញុំកណាប្រធានតារកក្រោម $100នៅសំផ្លែបុគ្គលព្រះអង្គគ្រប់ព្រះអង្គនាងខ្ញុំឧសរាសភោគតំណាងឲ្យគ្រួសារបុណ្យកឋិននេះគឺបុណ្យអ្នកម្ដាយខ្ញុំលោកយាយសសឹងក៏បានធ្វើបុណ្យកាលពីអតីតទៅហើយហើយដូច្នេះហើយនាងខ្ញុំសូមតំណាងអ្នកម្ដាយរបស់ខ្ញុំកឋិនថ្ងៃនេះសូមអរគុណបងជាទីគោរពលោកបងឧសរេនៃបងទី1ហើយតំណាងទៅឲ្យបងប្អូនទាំងអស់ទាំង9នាក់ថ្ងៃនេះកឋិនរបស់លោកយាយសសឹងព្រមទាំងបងប្អូនយើងទាំងអស់
បានចំនួន2,806ដុល្លារសូមអរគុណបងប្អូនយើងទាំងអស់ដែលបានចូលរួមនៅក្នុងបុណ្យកឋិនទានសាមគ្គីរបស់វត្តចតនារាមយើងនេះសូមឲ្យបងប្អូនមានសុខភាពល្អអាយុយឺនយូរជួបព្រះពុទ្ធសាសនារហូតដល់ព្រះនិព្វានខ្ញុំកណាសូមអរគុណដឹកគុណដែលមិនមកពីចិត្តពីឆ្ងាយដែលបានមកជួយក្រុមកឋិនរបស់កឋិនវត្តចតនារាមយើងនេះនេះខ្ញុំសូមថ្វាយបង្គំហើយក៏សូមអរគុណបងដែលអញ្ជើញមកពី Marilyn Washington រដ្ឋាភិបាល Washington ហើយនិងវិជ្ជាញាសូមអរគុណច្រើនដែលបានចូលរួមបុណ្យកឋិនក្នុងថ្ងៃនេះសូមអរគុណខ្ញុំកណាថ្វាយបង្គំខ្ញុំប្រកណ្ណាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គហើយខ្ញុំនិយាយនេះក៏មិនមែនខ្ញុំកាន់តែឆ្វេងទេគឺខ្ញុំជំនួសឲ្យឧបាសិកាមីឈុនសរុនដែលគាត់ឈឺជើងមិនអាចឡើងមកលើបានកថាត្រៃឆ្វេងរបស់បងមីឈុនសរុនបានចំនួន1,721ដុល្លារមុននឹងបញ្ចប់សូមជូនពរដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យមានសុខភាពល្អបរិបូរណ៍ពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមកថាថ្ងៃនេះជាមួយនឹងបងឈុនសរុននៅនឹងកថារួមទាំងអស់គ្នាសូមបានសេចក្តីសុខគ្រប់ពេលវេលាបីខាឡើយសូមអនុមោទនាបងកថាថ្ងៃនេះខ្ញុំសូមជូនបណ្ឌិតអ្នកម្ដាយរបស់ខ្ញុំអ្នកម្ដាយដ៏ល្អជាទីបំផុតលោកយេសុសិង្ហសូមមកមកអនុមោទនាទទួលយកបណ្ឌិតកថាថ្ងៃនេះណាម៉ាសូមអរគុណសូមជើញយកប្រធានមេណាចូលមកខាងក្នុងនេះដើម្បីប្រកាសសរុបចុងបញ្ចប់ទៅហើយវេជាសច្ចាខ្ញុំណាអរគុណដល់ញោមរាណាទោះបីជាម្ដាយគម្រោងធ្វើកថាប្រយ័ត្នពេលយូរខែមកហើយពេលនោះគាត់ក៏បានផ្លាប់ចោលទៅកថាប៉ុន្តែកូនក៏មិនទូចចិត្តវាស្នាយដែរទោះបីជាម្ដាយស្លាប់ទៅធ្វើឲ្យម្ដាយស្ទើរតែបានធ្វើចិត្តម្ដាយគាត់ទៅកថាយូរតាំងពីទីមួយដល់ចាំតែប៉ុណ្្នឹងទោះបីគាត់ស្លាប់ទៅក៏នៅតែមានជំនឿគាត់នៅតែខំប្រឹងប្រែងធ្វើបានដែរប៉ុណ្ណាក្រាបថ្វាយបង្គំនៅព្រះអង្គចៅអធិការព្រះទេណានុធិរៈពុទ្ធអង្គលោកស្រីលោកស្រីទាំងអស់ដែលបានអញ្ជើញមកពីវត្តសន្តោនវិសីទៀតណាខ្ញុំបានបោករួចហើយប្រតែបច្ច័យយើងទាំងអស់ហ្នឹងខ្ញុំអត់អត់ចាត់ចែងប្រគេនប្រសងទេខាងស្រីនៅខាងវត្តសន្តោនវិសីពីព្រះអង្គយើងទៅប្រសិទ្ធិថ្លៃកប៉ាល់ហើយខាងវត្តសន្តោនហ្នឹងទាំងអស់ហ្នឹងវា8,040បោករួមនឹងវត្តយើងវត្តអីហ្នឹងផងបោករួមទាំងអស់ទៅបាទ16,541ពួកគេទៅចូលមិញខ្ញុំនឹង40រៀលទៀតណាលោកយាយប្រុកកំធៀងពីប្រុកឃ្លីនមកប្រុកឃ្លីនបាន220ប្រុកឃ្លីនហ្នឹង40ដុល្លារទៀតលីយំឲ្យខ្ញុំម្ដងហ្នឹងបោកចូលទៅឡើង16,541ខ្ញុំថ្លែងណអរគុណដល់លោកស្រីលោកស្រីតាម៉ាដែលបានតាមហើយអង្គកថាមកវត្តខ្ញុំបាទសូមថ្លែងអរគុណដល់ទីម្ចាស់ខ្ញុំដែលសូមឲ្យបានអាយុវណ្ណៈសុខៈពលៈអាយុវែងតធ្វើតាមណាទៅវិញដោយសុខភាពកុំឲ្យមានបញ្ហាទាំងអស់នេះណាចឹងបងប្អូនជឿទៅបានប្រមាណ6,541យើងមិនតចាត់ចែងប្រគេនព្រះអង្គនេះណាចឹងសូមលោកយាយលោកតាទាំងអស់គ្នារៀបចំការចាត់ចិត្តដើម្បីនឹងព្រះកថាខ្ញុំគិតដល់ព្រះសង្ឃ
នមោតាសៈភិក្ខវៈតោអរិហតោសម្មាសម្ពុទ្ធសញ្ញមោតាសៈភិក្ខវៈតោអរិហតោសម្មាសម្ពុទ្ធសញ្ញមោតាសៈភិក្ខវៈតោអរិហតោសម្មាសម្ពុទ្ធសញ្ញមោอิมังพันเตอิมังพันเตกะเทนะเจวรังกะเทนะเจวรังสานิสังสังสานิสังสังสังกะสะสังกะสะเตเมะเตเมะสาธุโลพันเตสาธุโลพันเตสังกะสะสังกะสะเตเมะเตเมะอิมังกัตเณเจวรังกัตเณเจวรังสานิสังสังสานิสังสังปะเดกวนหะโตปะเดกวนหะโตเมตตาเปโตเมตตาเปโตอาตินัญเจวะอาตินัญเจวะคุณวันตานังคุณวันตานังอมหากัญจะอมหากัญจะติเขรตังติเขรตังอัฏฐายะอัฏฐายะเหตายะเหตายะสุขายะสุขายะตุติยัมเปตุติยัมเปตติยัมเปตติยัมเปโอปุตตระกุมนัยสังដល់ចម្រើនណាយអពុទ្ធគុណម្ដាយសង្ឃដល់ចម្រើនណាយយើងខ្ញុំប្រកាសណាទាំងឡាយយើងខ្ញុំប្រកាសណាទាំងឡាយសូមពេលប្រគេននៅសូមពេលប្រគេននៅកថានិជ័យវនេះកថានិជ័យវនេះព្រមទាំងអានិសង្សលៀបព្រមទាំងអានិសង្សលៀបដល់ព្រះសង្ឃដល់ព្រះសង្ឃអពុទ្ធគុណម្ដាយសង្ឃដល់ចម្រើនអពុទ្ធគុណម្ដាយសង្ឃដល់ចម្រើនសូមព្រះសង្ឃមេត្តាសូមព្រះសង្ឃមេត្តាទទួលយកទទួលយកនៅកថាណិជ័យវនៅកថាណិជ័យវរបស់ខ្ញុំប្រកាសណាទាំងឡាយនេះរបស់ខ្ញុំប្រកាសណាទាំងឡាយនេះព្រមទាំងអានិសង្សលៀបព្រមទាំងអានិសង្សលៀបដើម3ក្រាលក្រងកថាណិដើម3ក្រាលក្រងកថាណិដើម3សេចក្តីចម្រើនដើម3សេចក្តីចម្រើនដើម3ជាប្រយោជន៍ដើម3ជាប្រយោជន៍ដើម3សេចក្តីសុខដើម3សេចក្តីសុខបើអ្នកដ៏មានគុណទាំងឡាយបើអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងមានមេត្តាបិតាជាដើមផងបើយើងខ្ញុំប្រកាសណាទាំងឡាយផងបើយើងខ្ញុំប្រកាសណាទាំងឡាយផងអស់ណាជាអង្វែងទៅអងអស់ណាជាអង្វែងទៅអងអស់រយៈ2ដងផងអស់រយៈ2ដងផងអស់រយៈ3ដងផងអស់រយៈ3ដងផងបើចឹងសុំញោមតាំងចិត្តតាំងអារម្មណ៍ដើម្បីឆ្លងពន្ធកថាធានរបស់ផងយើងបិទចប់ដូចតទៅផងណាសូមអសម្បោទនីអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោអាកង្កមនាសោតានំប្រហេមង្កលមោតម
លានังបណ្ឌិតានិញ្ញាសេវនាពុជ្ជាចពុជនីយានังអេតម្មង្គលមោតម្មវតេរូបទេសវាសោចពពេចកតបញ្ញតាអតសម្មាណៃតិចេតម្មង្គលមោតម្មមេត្តាបិទុឧបាទានังពតតិរាសសង្គោអនាគតលាចកម្មន្តាឯតម្មង្គលមោតម្មទីណៃចធម្មចរិយាចញេតិកាណៃសង្គោអនវេជានិកម្មានិឯតម្មង្គលមោតម្មអរតិវិរតិបាបាមៃចបាណាចសញ្ញមោអបមតោចធម្មេសឯតម្មង្គលមោតម្មគិរវោចនិវេតោចសន្តោថេយុតាកាលេនៈធម្មេសវណ្ណังឯតម្មង្គលមោតម្មកន្តិយសាវច្ចាសតាសមន្តានិញ្ញតេសនังកាលេនៈធម្មសកច្ចាឯតម្មង្គលមោតម្មតបោចប្រមចរិយញ្ញចអរិយសច្ចានិតេសនังនពៀនសច្ចកិរិយាចឯតម្មង្គលមោតម្មខន្ធាសលោកធម្មេចត្តញ្ញាសនកម្មតិអសោកំវិរិយញ្ញខេមំឯតម្មង្គលមោតម្មឯតានិសាលិកាទ្វានសម្បតមបរាជិតាសម្បតសោកំញ្ញចន្តិតន្តេសង្គមង្គលមោតម្មតេណថេមេសរណังអញ្ញាពុទ្ធោមេសរណังវរังឯតេនសច្ចវាយេណហោតតេជយមង្គលังណថេមេសរណังអញ្ញាធម្មោមេសរណังវរังឯតេនសច្ចវាយេណហោតតេជយមង្គលังណថេមេសរណังអញ្ញាសង្ឃោមេសរណังវរังឯតេនសច្ចវាយេណហោតតេជយមង្គលังយ៉ាងកញ្ចរតនังលោកេវេចតេវិវិធំឧត្តរតនังពុទ្ធសមាងណាតេតាស្មាសោតេភវន្តតេយ៉ាងកញ្ចរតនังលោកេវេចតេវិវិធំឧត្តរតនังសមាសមាងណាតេតាស្មាសោតេភវន្តតេយ៉ាងកញ្ចរតនังលោកេវេចតេវិវិធំឧត្តរតនังសង្ឃសមាងណាតេតាស្មាសោតេភវន្តតេសក្កាទ្វាពុទ្ធរតនังអោសដ្ឋังឧត្តមังវរังហេតានទេវមនុស្សានังពុទ្ធតេជេនសោធនាសន្តបត្តវាសាពេទុខាវោបសម្បេតតេសក្កាទ្វាធម្មរតនังអោសដ្ឋังឧត្តមังវរังបរឡាហោបសមនังធម្មតេជេនសោធនាសាពេភយាវឧបសម្បេតតេសក្កាទ្វាសង្ឃរតនังអោសដ្ឋังឧត្តមังវរังអាហុណៃយ៉ាងបាហុណៃយ៉ាងសង្កតេចេនសោធនាណេសន្តបត្តវាពេរោគិយឧបសម្បេតតេសាពីតិយាវិវាចន្តសាបរោគោវិនាសតមេតេភវៈធន្តរាយោ
ោភវៈអភិវេតនសៃលេសនៃចាំវោទិបច្ចាយដោចត្តារោធម្មាវត្តន្តអាយុវណ្ណោសុខំពលានអនង្បានង្វត្តង្យានង្មាលាកន្តង្វិលេបនង្សៃយាវៈសថង្បតិបៃយានទៀនវត្តោយមេតាសទៀនវត្តទាំងឡាយ10យ៉ាងនេះគឺបាយទៅសម្ពតយានចំណេផ្កាកំរងគ្រឿងក្រអបគ្រឿងរៀបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបគឺចង្គៀងគោមអនត្តោហើយតែអ្នកឲ្យរបស់បរិភោគឈ្មោះថាឲ្យកំឡាំងវត្តតោហោតិវណ្ណតោអ្នកឲ្យសម្ពតឈ្មោះថាឲ្យពួយានណតោសុខតោហោតែអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសុខទីបតោហោតិចៈភតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចៈខគឺភ្នែកមនីបតិយីលភតេបណាបាំងអ្នកឲ្យរបស់ដែលកប់ចិត្តរមេបារបស់ដែលកប់ចិនរសតិតាវរលីភីចហោតេអ្នកឲ្យរបស់ល្អរមេបារបស់ល្អសេថន្តតោសេថាបុពេតិឋានណាងអ្នកឲ្យទីឋានដបសារមេចូលទៅដល់ទីឋានដបសាអកតិយីវរតិយីសេតតិយីចយោនរោទរជនប្រស្រីឯណាឲ្យរបស់ដែលលើឲ្យរបស់ឯលោនឹងទីឋានតបសាទីឃាយសវាហតយាធយាធោបបាយចតាមកជនប្រោស្រីនោលោកកើតក្នុងភូមិណាណារមេមានអាយុវែងមានយុសក្នុងទីនោនោអេតេនសាយចវៃចេណៈដោយភាសាសាយចវាចានិសវៈតិហោតសាបតិអរោគិយសុខាញ់ចេវកុសលាញ់ចអនាមយំសូមឲ្យសេចក្តីសុខស្តីនឹងសេចក្តីសោកដែលកើតអំពីសេចក្តីមិនមានរោគនិងអនាមយគឺសេចក្តីប្រាជ្ញាតោជាទីរួមងាយចូលមានដល់អ្នកទាំងឡាយឲ្យបានគ្រប់កាលអាយុតោបលតោធីរវណ្ណតោបតិភិណតោជន្នមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសោខាសតិតាមេធាវីសុខាំងសោអតិកាយចេតេអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសោកដល់អ្នកឯទៀតហើយមែងបាននៅសេចក្តីសោកនៅមកខ្លួនវិញអាយុងតត្វាបលាំងវណ្ណាំងសុខាញ់ចបតិភិណតោបុគ្គលឯណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសោកផងដល់អ្នកឯទៀតជាហើយឈ្មោះថាឲ្យនៅប្រាជ្ញានីឃាយយសវាអតយាតយាធោបបាយតេបុគ្គលនោះលោកបានកើតក្នុងភពណាណារមែងមានអាយុវែងមានយុសបរិវាក្នុងភពនោះនោះមង្គលទាំងពួងចូលមានដល់អ្នករកាន់សពទេវតាសូមទេវតាទាំងអស់បីបាញ់រសានៅអ្នកសាពពុទ្ធានុភាវេណដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មា
នៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភាវេណៈដោយអនុភាពនៃព្រះសង្ឃទាំងពួងភវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសាធុយ៉ាងកិញ្ចិកុសលកម្មង កម្មតាព្រះកិរិយាមេមេតាយេនវិជ្ជាមេនសាតិកសេសុខតាំកតាំយេសតាសញ្ញោអតិយេតសត្តាអសញ្ញោកតាំបញ្ញបលំមយានសត្វេពីតិកវន្តុពេយេតាំកតាំសុវិជិតាំទិនមំមញ្ញបលំមយេយេតតន្តនជាណំតេតេវិកវន្តានិវេតយុសត្វេលោកម្មយេសត្តាជីវន្តាហារេតកម្មញ្ញំហូចនាងសំពេលកវន្តមយេតសាទេសូមអតមោតមីនិរមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនិរមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនិរមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈសោណាតមេភន្តេសង្ឃោអិតានសង្ឃាសកថេនចៃវរង ឧបានណាំយតិសង្ឃាសបតកលំសង្ឃោអិមាំកថេនចៃវរង វរិយធម្មសភិក្ខុណោយតិសង្ឃាសបតកលំសង្ឃោអិមាំកថេនចៃវរង វរិយធម្មសភិក្ខុណោតតេយកថេនាំអថរតំអេសាយតេសោណាតមេភន្តេសង្ឃោអិតានសង្ឃាសកថេនចៃវរង ឧបានណាំសង្ឃោអិតានកថេនចៃវរង វរិយធម្មសភិក្ខុណោ ទេតេកថេនាងអត្តរតំ យាសាយស្មតោខម្មតេមេសកថេនចៃវរាសវិរិយធម្មសភិក្ខុណោទានង កថេនាង អត្ថរតំ សោតនហស យាសនកម្មតេសោភិស័យ យៈ តនង អិតាំ សង្ឃេ កថេនចៃ
ីវរង្គវិរិយធម្មសัพភិខណ្ឌកថេណាងអតរតំធម្មទេសង្ឃាសតាស្មាតនហេអេវមេតាំងធិរយាមិនេះកើតមានដល់សង្ឃហើយសង្ឃគួរដល់សង្ឃហើយសង្ឃក្រាលទេវនេះដល់វិរិយៈធម្មវិខុដើម្បីក្រាលកថាបបិទ្ធប្រសង្ឃរិមរានសូមប្រសង្ឃកັບខ្ញុំថានេះវនេះកើតឡើងដល់សង្ឃហើយនេះសង្ឃពេញដល់វិរិយៈធម្មវិខុក្រាលកថាការឲ្យទេវដល់អង្គដើម្បីក្រាលថាគួរដល់លោកដ៏មានអាយុអង្គណាលោកមានអាយុអង្គនោះត្រូវនៅវាមិនគួរដល់លោកមានអាយុអង្គណាលោកអមមានអាយុអង្គនោះត្រូវនិយាយឡើងថានិវោកើតឡើងដល់សង្ឃនេះប្រគេនទៅវិរិយៈធម្មវិខុដើម្បីក្រាលកថាការនេះគួរសង្ឃព្រោះហេតុនោះបានជាសង្ឃនៅស្ងៀមខ្ញុំចាំនៅការនេះដោយភាពដែលសង្ឃនៅស្ងៀមយ៉ាងនេះអូនាក៏ដឹកងើយដល់ហើយខ្ញុំមកងើយបាយបាយខាងជើងអូនាក៏ដឹកងើយដល់ហើយយល់បងងើយបាយបាយពីទឹកខាងជើងអីធ្វើបន់កថាភូមិយើងសង្សារមុំបងហើយប្រពៃនៃសាសនាអើធ្វើបន់កថាភូមិយើងសង្សារមុំបងហើយប្រពៃនៃចាសង្ឃដៃលោកក្រុមសង្ឃដៃបន្តទីជន់ណាក្រុមដោយទីក្រុមវាយកយ៉ាយូហ្វូឡូវមីយូហ្វូឡូវមីអេយ៉ាបងខ្ញុំបាក់ហៅមួយហ៎បាក់ហៅតែហៅតែទៅបានអ្នកឲ្យមានតែអ្នកយកនោះយ៉ាអ្នកបងយ៉ាឡើងទៅស្បាយពេលតាមមើលនេះពេលណាជួបនេះទៀតបាទជួយតាមមើលទៅខាងមុខនេះជួយថតរបស់បានណាទីគុណសង្ឃយកតាំងតាំងយ៉ាងសេរីបាន
ឹកខាងជើងអូនណាក៏ដឹកងើយដល់ហើយខ្ញុំបងហើយបាយបាយឹកខាងជើងអីធ្វើបុណ្យកថាភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាអើធ្វើបុណ្យកថាភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាបានតែ